ជំពូកទី1871ជ្រោះស្ទ្រីមទឹកទី3បំភ្លេចមាសទៅព្រោះឯទូដំលែងមានបញ្ហាហើយតោះត្រឡប់ទៅវិញឆាប់ទៅពេលនេះគ្រប់ផ្នែកទាំងអស់នៃពិភពវិសាចគឺមានបញ្ហានៅពេលនេះស្ត្រីនោះក្រវីក្បាលតិចៗហើយនិយាយទៅកាន់ស៊ីអូយ៉ានចំពោះឡាងឌីមុនហ្វេខេដែលស៊ីអូយ៉ានសួរនោះច្បាស់ណាស់អ្នកទាំងពីរមិនបានចាត់ទុកថាជារឿងដូចគ្នានោះទេការរ៉ូប៊ីតូឬណេចូលឬដែលលបថមានវិញ្ញាបិសារៀបមីអស់ដែរតោះតោះនោះតំអស់ពេលញោមមួយយកឆ្នាតឲ្យមីនោះទទួលបាននោះអើអីសោប្រូរះមុខនៃរះមុខចូលអាកន្លែងងូអាចកំបាំងងូបំភពតនៅក្នុងងូពិភពពបីសាយស្ទើររតែគ្មាននោះវិញ្ញាណនោះបីសាចានអាអាចកឃើញយកក្នុងងូខ្លួននោះមនុស្សអសងូរះមុខតនោះឆ្នៃរះមុខហើយវយចូលអាក្លោអាធម្មតាដែលលោវិញ្ញាណនោះបីសាចប្រអាដើមបាក់អីចំអោក៏អោយោអ្នកក៏ឯងផងងូដែរតោះនិយាយរឿងអីអញ្ចឹងខ្ញុំស៊ីអូយ៉ានបើកមាត់ហើយនិយាយហៀបនឹងនិយាយអ្វីម្យ៉ាងប៉ុន្តែគាត់ឃើញការខឹងសម្បារយ៉ាងខ្លាំងរបស់ប្រធានក្រុមអតេអ្នកកំពុងរករឿងឈ្លោះមែនទេនៅតែមើលសម្រាប់ជាតិរបស់តារាស្រីច្បងចង់ខ្ជិលមិនចាក់ចេញខ្ញុំត្រូវតែប្រាប់អ្នកជាធម្មតាខ្ញុំសម្រាប់មនុស្សដូចអ្នកមិនដឹងល្អឬអាក្រក់ឃើញបែបនេះមេក្រុមជិះរថយន្តចូលទៅចិត្តស៊ីអូយ៉ានខ្លួនរបស់គាត់គឺគួរឲ្យស្ញប់ស្ញែងនិងពោពេញដោយការជិះជាន់កាយ៦ប្រយុទ្ធគ្នាជាអមតៈមានក្លិនដូចភ្នំកំពុងបក់មកមុខហើយរាងកាយរបស់ប្រធានក្រុមចរនេះប្រហែលជាមានជំងឺអរូបិយតាក់ទងនឹងភ្នំស៊ីអូយ៉ានឃើញបែបនេះស៊ីអូយ៉ានមិនបានពន្យល់ច្រើនទេហើយលើកដៃយឺតៗទៅកាន់ប្រធានក្រុមហេឡៃពេលឃើញបែបនេះមេតបកកាន់ស៊ីអូយ៉ានដោយដៃរបស់គាត់គាត់ក៏ចង់បង្រៀនមេរៀនក្រោយក្រោយទៀតហើយប្រាប់គាត់ឲ្យនៅឲ្យឆ្ងាយពីស្ត្រីច្បងតើមានរឿងបែបនេះកើតឡើងប៉ុន្មានដងតងហើយតងទៀតមានពេលខ្លះពួកគេស្ទើរតែត្រូវបានអ្នកដតីសម្លាប់ដូច្នេះជាធម្មតាពួកគេគួរតែប្រុងប្រយ័ត្នជាងមុនឆ្កួតកូនល្អស៊ីអូយ៉ាននិងហេឡៃគ្រាន់តែស្ទាបបាតដៃហើយច្របាច់ចូលគ្នាដោយគ្មានស្នាមញញឹមប៉ុន្តែមួយសន្ទុះក្រោយមកសម្បុររបស់ហេឡៃនិងសរសៃពណ៌ខៀវនៅលើដៃរបស់គាត់បានប៉ោងឡើងច្បាស់ជារងការឈឺចាប់យ៉ាងខ្លាំងម្យ៉ាងវិញទៀតទឹកមុខញញឹមរបស់ស៊ីអូយ៉ានគឺដូចជាមនុស្សធម្មតាខ្ញុំមិនដឹងថាតើខ្ញុំអាចតាមអ្នកត្រឡប់ទៅបាត់ Butterfly Valley បានទេខ្ញុំគិតថាខ្ញុំក៏តែអាចជួយបានឥឡូវនេះមែនទេខ្ញុំមកពីណាខ្ញុំខ្លាចថាខ្ញុំល្ងង់ដោយអ្នកនិយាយខ្ញុំក៏ផ្លេចដែរស៊ីអូយ៉ាននិយាយទាំងសោកស្ដាយបន្តិចកញ្ញានេះឃើញបែបនេះហេឡៃសម្លឹងមើលទៅរូបស្អាតក្បែរគាត់ដោយច្របូកច្របល់ចាក់ស្ដាយនារីតែម្នាក់គត់ក្នុងចំណោមមនុស្សជាទីទុកចិត្តរបស់ពួកគេខ្ញុំឈ្មោះលីឈីអ្នកអាចត្រឡប់ទៅជាមួយខ្ញុំប្រហែលជាខ្ញុំអាចជួយអ្នកបានបន្ទាប់ពីនិយាយរួចនារីនោះក៏ដើរទៅកាន់ស៊ីអូយ៉ានថ្នមថ្នមហើយលាតដៃត្បូងពេជ្ររបស់នាងដែលស្ដាប់ជាប់ហើយលាតចេញទៅរកស៊ីអូយ៉ានព្រីករីដែលបានស្គាល់ស៊ីអូយ៉ាងក៏ចាប់ដៃហើយនិយាយទាំងញញឹមវាគ្រាន់តែថាបាទដៃនៃការអធិដ្ឋានរបស់មេអំបៅនេះគឺសខ្លាំងណាស់ហើយមានក្លិនក្រអូបអន្តែទៅឆ្ងាយហាក់ដូចជាមានធម្មពលចម្លែកខ្ញុំគ្មានអ្វីត្រូវធ្វើទេខ្ញុំនឹងត្រឡប់មកវិញនៅពេលគាត់និយាយចប់ស៊ីអូយ៉ាងក៏ត្រឡប់មកតង់វិញសម្រួលដង្ហើមរបស់គាត់ហើយធ្វើខ្លួនឲ្យសមសម្រាប់ពិភពបិសាចឲ្យបានឆាប់តាមដែលអាចធ្វើទៅបានគាត់នឹងមានធម្មពលដើម្បីការពារខ្លួនកញ្ញាកម្លាំងរបស់បុរសនេះមិនគួរមើលស្រាលឡើយកម្លាំងដៃទៅតែពេលនេះយ៉ាងហោចណាស់ក៏លើសពីកម្រិតនៃយុទ្ធជនអមតៈផ្កាយ5អំណាចប្រភេទនេះកំពុងខ្វះខាតក្នុងគ្រួសារសពថ្ងៃហើយនិយាយដោយទឹកមុខស្មុគស្មាញតោះនិយាយគ្នាលេងរឿងបែបនេះមិនអាចបង្ខំបានទេតោះសម្រាប់ឲ្យលឿនយើងនឹងទៅដល់ច្រាំងថ្មសួរអៀនស្អែកនេះប្រហែលជាមានការប្រយុទ្ធគ្នាយ៉ាងសាហាវកំពុងរងចាំយើងលាគីនិយាយចប់ទាំងខ្លួនប្រាណរបស់គាត់មិននៅតង់មួយកាដាលទេចាប់តាំងពីអធិរាជបិសាចបានបាត់ខ្លួនដោយមិនដឹងខ្លួនមានរឿងចម្លែកបានកើតឡើងនៅក្នុងពិភពបិសាចខ្ញុំគិតថាព្រះអង្គម្ចាស់នៃអាណាចក្របិសាចបានយកកងទ័ពនៃពិភពបិសាចរបស់យើងដើម្បីវាយប្រហារអាណាចក្រទាំង3ជាប់គ្នាហើយគេវាយគេដល់ដីលោកយ៉ាងមុខក្បាលអូភាពស្មុគស្ងាត់ក៏ត្រូវបានស្ដារឡើងវិញនៅទីនេះដែរនៅពេលនេះក្នុងរាត្រីដ៏ខ្មៅងងឹតដ៏វែងឆ្ងាយពីទីជំរករបស់ប្រជាជនស៊ីអូយ៉ាននៅលើច្រាំងថ្មភ្នំស៊ូអៀនហំពាត់ដោយសំឡេងទឹកហូរសំឡេងស្រពិចស្រពិលជាច្រើនត្រូវបានស្ទាក់ចាប់នៅទីនេះព័ត៌មានច្បាស់ទេនៅកន្លែងដែលមានស្រមោនៅខាងក្រោយទឹកមានរូបអាកំបាំងជាច្រើនបានលេចឡើងនៅទីនេះម្នាក់ក្នុងនោះមានបុរសចំណាស់សក់សបានសួរមនុស្សពីរបីនាក់ជំនាញគាត់ដោយសំឡេងមើលងាយផ្លូវព្រឹទ្ធាចារ្យ3នាក់វ័យគឺច្បាស់ណាស់វាត្រូវបានគេនិយាយថាស្ត្រីចំណាស់នៅច្រឡងមេអំបៅគឺជាអ្នកទទួលខុសត្រូវលើការផ្ដល់សម្ភារៈនៅពេលនេះកម្លាំងរបស់នាងផ្ទាល់បានឈានដល់ដំណាក់កាល
ការដាននៃការប្រយុទ្ធអមតៈផ្កាយ6ជាមួយនឹងការបន្ថែមមេតបហេលីដែលជាអ្នកប្រយុទ្ធផ្កាយ6អមតៈនៅដើមដំបូងយុទ្ធសិលអមតៈផ្កាយ7ប្រហែលជាមានរបិចបន្តិចភ្នំជំនវិញនៃច្រឡងមេអំបៅគឺចោតហើយចោតនេះជាផ្លូវតែមួយគត់ដែលអាចចូលនឹងចេញបាននៅពេលពួកគេមកដល់ថ្ងៃស្អែកតោះចាប់វាទាំងអស់គ្នាភ្នែករបស់បុរសចំណាស់ត្រជាក់និងគួរឲ្យភ័យខ្លាចបំផុតបាទព្រឹទ្ធាចារ្យទាំង3ភាពខុសគ្នារវាងវិញ្ញាណបិសាចនិងមនុស្សត្រូវបានឆ្លុះបញ្ចាំងនៅពេលនេះប្រសិនបើវិញ្ញាណបិសាចខ្លួនឯងគឺជាវិញ្ញាណខ្លះតាក់ទងនឹងថ្មនិងលៃវាក៏អាចបញ្ចេញធម្មពលយ៉ាងច្រើននៅក្នុងស្ថានភាពមនុស្សផងដែរខ្ញុំមិនដឹងថាផែនការរបស់មនុស្សពេញវ័យនឹងទៅជាយ៉ាងណាទេវានឹងត្រូវចំណាយពេលច្រើនដើម្បីចាប់តាមយុទ្ធសាស្ត្រ2ហ្គេមនៃប្រទេសបិសាចនីមួយនីមួយលើពីនេះពិភពបិសាចឥឡូវនេះត្រូវបានរហែកជាដាច់ហើយផ្សែងនៃសង្គ្រាមហៀបនឹងឆាបឆេះខ្ញុំសង្ឃឹមថាយើងអាចចាប់យកនគរបិសាច10000អ្នកឲ្យបានឆាប់តាមដែលអាចធ្វើទៅបានហើយសហការជាមួយកម្លាំងដ៏មានឥទ្ធិពលជាច្រើនដើម្បីរួមបញ្ចូលអំណាចនៃពិភពបិសាចដូច្នេះដើម្បីកុំឲ្យយើងភាពរងំនៃពិភពបិសាចត្រូវបានខកខានយ៉ាងធ្ងន់ធ្ងរដូច្នេះវាមានកម្លាំងគ្រប់គ្រាន់ដើម្បីដោះស្រាយជាមួយនឹងពិភពទាំង6ផ្សេងទៀតពិភពបិសាចរបស់យើងគឺជាអ្នកដឹកនាំនៃពិភពលោកដ៏អស្ចារ្យអ្វីដែលមនុស្សអាក្រក់គឺនៅក្នុងការវិភាគចុងក្រោយពួកគេគ្រាន់តែចង់បានថ្នាំអារក្សនៅក្នុងរាងកាយខាងវិញ្ញាណរបស់យើងដោយព្យាយាមស្រូបយកខ្លឹមសារនៃថ្នាំអារក្សឬប្រើវាដើម្បីចម្រាញ់ថ្នាំពិតជាក្រុមសត្វលាក់ពុតមែនបុរសចំណាស់ផ្នែកដ៏ក្រៀមក្រំប្រែជាអន់ចិត្តហើយរាងកាយរបស់មនុស្សក៏ប្រែជាស្រពេចស្រពិលคล้ายជាសត្វនាគដ៏ធំសម្បើមប្រវែងជាង100ម៉ែត្រនៅថ្ងៃបន្ទាប់មេឃស្រឡះស៊ីហយ៉ាននិងគ្រប់គ្នាកំពុងឈោះទៅកាន់ជ្រោះទឹកប៉ុន្តែនៅតាមផ្លូវស៊ីហយ៉ានបានរកឃើញថាក្រៅពីប្រធានក្រុមហេលេនិងស្ត្រីច្បងលីគីដែលមានភាពរស់រាយរាក់ទាក់ជាមួយគាត់អ្នកយាមអ្នកទៀតអូនតែទៅគាត់ថាជ្រៅណាស់តើអ្នកនិយាយអ្វីថាអ្នកភ្នែកសហើយញ៉ាំអាហារមិនគិតថ្លៃឬអ្វីមួយស៊ីហយ៉ានមិនអាចបដិសេធរឿងនេះបានទេហើយអាចបន្តដំណើរទៅមុខទៀតនាងមានច្រាំងថ្មសួរយាននៅពីមុខឯងគិតយ៉ាងម៉េចដែលប្រធានក្រុមហេបានដឹកនាំហើយប្រាប់អ្នកគ្រប់គ្នាឲ្យថែរក្សាការផ្គត់ផ្គង់ឲ្យបានល្អបន្ទាប់ពីខ្ញុំមកដល់ជ្រោះទឹកត្រូវបានហុំព័ទ្ធដោយថ្មដែលមិនអាចទទួលយកបានហើយមានការរឹតបន្តឹងពិសេសដូច្នេះសូមប្រយ័ត្នលាគីមុខក្បាលតិចតិចភ្នែកដ៏ស្រស់ស្អាតរបស់នាងសម្លឹងមើលដីជុំវិញនោះបែរមុខទៅមាត់ច្រាំងថ្មឈររាប់រយម៉ែត្រពីលើដីពីមុខគាត់បើកមាត់និយាយខ្ញុំនឹងកាត់វាផងដែរហើយហាក់ដូចជាមានរឿងល្អខ្លះនៅក្នុងវាស៊ីហយ៉ានបោះជំហានទៅមុខហើយឡងពតលីគីដោយហេតុផលខ្លះធម្មពលប្រឡងរបស់ស៊ីហយ៉ានត្រូវបានផ្ដល់ធម្មពលដល់ស៊ីហយ៉ានវិញពិតជាមិនសាមញ្ញទេសូម្បីតែនៅក្នុងជ្រោះទឹកដ៏ស្មុគស្មាញនេះហាក់បីដូចជាមានអ្វីមួយដែលអាចទាក់ទាញស៊ីហយ៉ានតោះទៅបន្ទាប់ពីរៀបចំខ្លះៗគ្រប់គ្នាចូលម្ដងប៉ុន្តែគេមិនដឹងថាលើកនេះជាកោចៃឬជាប្រតិជាមួយនឹងការចូលនៃចរនេះច្រាំងថ្មចោលដ៏ស្មុគស្មាញនេះត្រូវបានហុំព័ទ្ធដោយអាបពណ៌ប្រភេទហើយនៅក្នុងអាបនោះមានអាបដ៏អាក្រក់មួយកំពុងកើនឡើងដល់មេឃនោះគឺជាធម្មពលបិសាចហើយមាននៅតែជាធម្មពលបិសាចដ៏ខ្លាំងបំផុតនៅក្នុងជ្រោះទឹកនេះខ្ញុំខ្លាចថាមានបិសាចដ៏ខ្លាំងពូកែជំពូកទី1872វាប្រែថាគាត់ជាមនុស្សខូចខើបំផុតពួកព្រឹទ្ធាចារ្យទី3ពួកគេបានចូលមកហើយប៉ុន្តែសីតុណ្ហភាពនៃច្រាំងថ្មចោតទឹកហាក់ដូចជាធ្លាក់ចុះយ៉ាងខ្លាំងនេះវាមិនសំខាន់ទេនៅពេលនេះឯកសារជននៃឌីមុនស៊ូអិនសុងកំពុងលាក់ខ្លួននៅពីក្រោយថ្មរួចហើយមិនជួយទេតែនិយាយរក្សាមុខតំណែងរៀងរៀងខ្លួននៅពេលដែលពួកគេចូលទៅក្នុងជួរវាប្រហារពួកគេគ្រប់ការចំណាយទាំងអស់ឌីឈីនិងហេលីនឹងដោះស្រាយជាមួយពួកគេផ្ទាល់ជួរព្រមបន្ទាប់ពីមនុស្ស2-3នាក់និយាយចុះពួកគេក៏កំពុងរងចាំយ៉ាងអន្តរសាចំពោះការចាក់ថ្នាំដោយខ្លួនឯងរបស់ស៊ីអូយ៉ានស៊ីតើខ្ញុំកេងយូរប៉ុណ្ណានៅមានអប័យជំនឿខ្លះទេស្របពេលនោះសំឡេងចម្លែកមួយបានបន្លឺឡើងបន្តិចម្តងពីជំរឿននៃទឹកកាដានៃស្ទ្រីមទឹក100ម៉ែត្រច្រឡងភ្នំស៊ូអៀននេះគឺជាតំបន់ពិសេសដែលផ្សំឡើងដោយថ្មនិងទឹកជ្រោះដ៏អស្ចារ្យហុំព័ទ្ធដោយជ្រោះផ្លូវគឺរណុកខ្លាំងមានផ្លូវលំតែមួយហើយចំកាដាគឺជាទីវាលដ៏ធំលឹងល្វើយទឹកដីនៃទឹកធ្លាក់អ្នកហាក់ដូចជាមិនមែនជាអ្នកស្រុកនៃប្រជាជាតិវេនយ៉ារបស់យើងទេនៅ
ពេលនេះស៊ីអយ៉ាននិងលីគីនៅខាងក្រោយក្រុមលីគីបានសម្លឹងមើលស៊ីអយ៉ានដោយប្រុងប្រយ័ត្នហើយនិយាយស្រាលស្រាលប្រហែលជាស៊ីអយ៉ានក្រវីក្បាលយ៉ាងទន់ភ្លន់រឿងបែបនេះមិនងាយនិយាយទេនិយាយអញ្ចឹងវាស្នាបិសាចទៅជាយ៉ាងណាបន្តិចក្រោយមកស៊ីអយ៉ានក៏សួរដោយមិនព្រមឈប់យយន់ដងធានស្ថិតនៅក្នុងចន្លោះប្រហោងពិសេសប្រសិនបើអ្នកចង់រកវាខ្ញុំខ្លាចថាអ្នកត្រូវតែទៅនគរបិសាច10000ជាមុនសិនដើម្បីចូលទៅក្នុងសមរភូមិបូរ៉ាន់លីគីនិយាយដោយប្រញាប់ប្រញែងសមរភូមិបូរ៉ាន់ស៊ីអយ៉ានស្ទាក់ស្ទើរឥឡូវនេះពិភពបិសាចរបស់យើងស្ថិតក្នុងភាពច្របូកច្របល់បរោះខ្លាំងទាំង3នៅក្រោមអធិរាជបិសាចឆ្កែចចោគ្នាខ្មៅស្ទេកអាក្រក់ចង្សោនិងអង្ញាទាចសងបានបាញ់ចែកពិភពបិសាចជា3លើពីនេះក៏មាន7ផងដែរស្ទេកបិសាចដ៏អស្ចារ្យបញ្ចូលកម្លាំងរបស់ពួកគេហើយជាយាមប្រកួតប្រជែងជាមួយមេដឹកនាំធំធំទាំង3ហើយសមរភូមិបូរ៉ាន់គឺជាសមរភូមិរបស់ពួកគេខ្ញុំខ្លាចមានមិនយូរប៉ុន្មានទេមុនពេលការប្រយុទ្ធគ្នាវាងពួកមាននឹងផ្ទុះឡើងទាំងស្រុងហើយនឹងមានការផ្លាស់ប្ដូរថ្មីនៅក្នុងភាពជាម្ចាស់នៃពិភពបិសាច ហើយឥឡូវនេះវាមិនមែនគ្រាន់តែជាប្រទេសបិសាច10000អ្នករបស់យើងនោះទេប្រទេសបិសាចផ្សេងទៀតក៏កំពុងអំពាវនាវឲ្យបរោះខ្លាំងរបស់ពួកគេចូលទៅក្នុងសមរភូមិបូរ៉ានដើម្បីជួយកងកម្លាំងដែលពួកគេស្មោះត្រង់ក្នុងការប្រយុទ្ធនៅចុងបញ្ចប់អ្នកនឹងទទួលបានរង្វាន់ដ៏ល្អនេះគឺជាយាមវិភាគបន្ទាប់ពីកន្លែងនេះត្រូវបានបញ្ចប់វាពិតជាកន្លែងដ៏ល្អមួយស៊ីអយ៉ានបាននិយាយតាមញញឹមហើយឥឡូវនេះគោលបំណងគឺច្បាស់ណាស់ចាប់តាំងពីមេអំបៅនេះបានបន្សំដើម្បីសង្គ្រោះខ្លួនឯងបន្ទាប់មកស្ងប់ស្ងាត់នៅទីនេះជាមុនសិនទៅកាន់អាណាចក្រ My Red Demon បង្កើតអាហារបំពន់មួយចំនួននៅក្នុង My Red Demon Kingdom ផ្ទុះតាមគំនិតដើម្បីលាលែងពីដំណែងហើយចូលទៅក្នុងសមរភូមិបូរ៉ានហើយប្រកួតប្រជែងជាមួយមហាអំណាចពិភពបិសាចទាំងនេះនៅឯក្នុងពេលជាមួយគ្នានេះវាក៏ដើម្បីលោកបំបត្តិការបន្តនៃការកានឡើងនៃកម្លាំងនេះពេលថ្មីថ្មីនេះរបស់ស៊ីអយ៉ានផងដែរសមរភូមិបូរ៉ានគឺជាសមរភូមិចុងក្រោយនៃមហាអំណាចធំធំខ្ញុំខ្លាចថានឹងអាចរកឃើញនេះខ្មៅនឹងចចប់នៅពេលនោះត្រានៃអធិរាជារនឹងត្រូវបែកខ្ញែកជាមួយនឹងអធិភាពនៃបរោះខ្លាំងម្នាក់នេះវាក៏នឹងមានឥទ្ធិពលយ៉ាងខ្លាំងទៅលើការស្វែងរកជីវិតអមតៈនិងអមតៈរបស់គាត់ផងដែរជំនួយអ្វីគ្រប់យ៉ាងគឺច្បាស់ណាស់ឥឡូវនេះប៊ូមជាមួយនឹងសម្លេងមួយនៅផ្នែកខាងទៀតនៃច្រាំងថ្មចោលដុំថ្មរមៀលចុះពីលើមេឃជាមួយនឹងក្លិនដ៏សាហាវខុសខើមានរឿងអីកម្លាំងរបស់បុរសខាងមុខមិនអន់ទេតែក្រោមការវាលុកភ្លាមនោះគេបាយខ្នងដាក់ហើយអង្គុយមិនរួចកញ្ញាឌីឈីវាពិតជាវាសនាមែនបន្ទាប់ពីផ្ទុះនៅធម្មពលដ៏ខុសខើបានសាយភាយបុរសចំណាស់សក់សំណាក់បានដើរយឺតៗចេញពីខាងក្រោយថ្មជាមួយនឹងរូបរាងដ៏សាហាវខុសខើនៅលើទឹកមុខអាប់របស់គាត់ព្រឹទ្ធាចារ្យទី3នៃបិសាចស៊ូអ៊ីនសុងភេជួននេះលីគីឃើញបែបនេះរូបរាងដ៏ធ្ងន់បានភ្លឺក្នុងភ្នែកដ៏ស្រស់ស្អាតរបស់នាងហើយបន្ទាប់មកភ្នែករបស់នាងបានបង្វែរទៅបន្តិចហើយកម្លាំងដ៏ខុសខើបានសាយភាយចេញហើយកម្លាំងនេះបានធ្វើឲ្យបេះដូងរបស់ស៊ីអយ៉ានព្រះបានផ្លាស់ទីវាប្រែជាអំណាចខាងវិញ្ញាណតើក្មេងស្រីនេះជាអភូតហេតុដែលបន្តធម្មពលខាងវិញ្ញាណមែនទេស៊ីអយ៉ានមិនអាចទុកចិត្តបានឡើយងាកមកមើលរូបដ៏ប្រណិតដែលនៅក្បែរគាត់ដោយការភ្ញាក់ផ្អើលទៅចាប់កែទៅចាប់វាទាំងរស់អារ៉េវិញ្ញាណមេអំបៅ1000ដោយឃើញការវាយប្រហារយ៉ាងមឹងម៉ាត់របស់ពេជ្រជូនលីឌីគីទីមុខក្បាលតិចតិចហើយបញ្ចេញសម្លេងយំព្រំពេចនោះថាមពលពណ៌បៃតងនៅក្នុងភ្នែករបស់គាត់បានសាយភាយហើយភ្លាមៗនោះពួកវាក៏ប្រែទៅជាមេអំបៅរំរាប់មិនអស់បែរមុខមករកគ្នាពេជ្រជូនលីចាក់ចេញពជាវិធីសាស្ត្រដ៏គួរឲ្យភ័យខ្លាចណាស់ឃើញទេថាភាពនេះស៊ីអយ៉ានមិនអាចច្រណែនបានឡើយថាមពលខាងវិញ្ញាណរបស់ឌីគីប្រហែលជាខ្លាំងជាងខ្លួនឯងទៅទៀតយកដៃបរោះចំណាស់នេះមកចាប់វាទៅអេជូនយីមិនពេញចិត្តហើយត្រឡប់គាត់វិញបាទដៃម្ខាងឆ្លងរាប់មិនអស់មិនអំបៅវាមិនអំបៅហើយមិនស្រន់តើគំលាតធម្មពលធំពេកទេបរោះចំណាស់នេះពិតជាអ្នកមានអំណាចនៅក្នុងដំណាក់កាលចុងក្រោយនៃដូវិជានៃផ្កាយ6សមរភូមិវិញ្ញាណបិសាចគឺដូចគ្នានឹងមនុស្សដែលទី1គេប្រើជំនាញប្រយុទ្ធដើម្បីប្រកួតប្រជែងលុបពេលមានជីវិតនេះមរណៈជួវិបត្តិទៅចាប់ចូលងោក្នុងខ្លួហាបង្ហាបោកំឡាំងចិត្តនៅឯវិញ្ញាណនោះបិសាចមិនអំបាន
ដោយឃើញថាការវាយប្រហាររបស់អេជូននេះមិនអាចបញ្ឈប់បានទៀតទេលីគីស្រែកយ៉ាងស្រទន់ហើយបន្ទាប់មករាងកាយរបស់គាត់ញ័របន្តិចម្តងម្តងប្រែទៅជាមេអំបៅមួយអ៊ីងភ្លាមភ្លាមនៅលើដងខ្លួនរបស់មេអំបៅវាមានពណ៌ចម្រុះនិងហាក់ដូចជាផ្ទុកនៅធម្មពលអាចកំបាំងរាប់មិនអស់ទោះបីអ្នកខ្លាយទៅជាវិញ្ញាណបិសាចក៏ដោយវាមិនអាចការពារអ្នកបានធ្លាក់ខ្លួនលោកតាចាស់ដាដាដាមេអំបៅចម្រុះពណ៌ដែលផ្លាស់ទៅដោយលាគីបោកស្លាប់យឺតយឺតហើយដាននៃធម្មពលចម្រុះពណ៌បានសាយភាយដោយមិនអាចគ្រប់គ្រងបានជាមួយនឹងពោជ័យនៃមេអំបៅរាប់មិនអស់លំហនេះពោពេញទៅដោយបរិយាកាសស្ងប់ស្ងាត់គូហៀនៃពួក10000ដោយគ្មានស្ទែកស្ទើរបាតដៃរបស់ពេជូននេះបានចាក់ទៅលើលាគីភ្លាមភ្លាមភាពប្រែប្រួលនៃកម្រិតនោះពិតជានាំមកនៅភាពក្រអឹតក្រទមនិងការចំអប់មិនល្អទេចប់ហើយភាពខុសគ្នានៃកម្លាំងរវាងអ្នកទាំងពីរនឹងមួយគឺមេអំបៅដែលមានចិត្តសប្បុរសនិងមួយទៀតគឺពស់ពពលឈាមនិងវិញ្ញាណផ្គរលាន់កថាផលនៃអ្នកទាំងពីរគឺមិនមែនជាធម្មជាទេពេលក្នុងវ័យកុមារភាពនេះតាមពិតទៅការសម្លុតមនុស្សស្រីដែលមើលទៅដូចផ្កាដូចត្បូងមានពិតជាពស់ក្លិនស្អុយគួរឲ្យសោកខ្ពើមណាស់តើអ្នកគិតដូចនេះទេនៅពេលដែលខ្មោចពស់ប៉ុននៅអេជូននីហៀបនឹងវាទៅលើនេះគីសំណាច់ចំអកលោកលើយបានមិនលើឡើងពេញខ្សែទឹកហើយសូមបីតែដៃមួយក៏បញ្ឈប់អេជូននីដោយផ្ទាល់ការវាយប្រហារដ៏ខ្លាំងក្លាបានរលាយបាត់ភ្លាមភ្លាមគូរូនៅពេលនេះអេជូននីគ្រាន់តែក្រឡេកមើលទៅបរោះស្គមនៅពីមុខគាត់ដោយកម្លាំងរបស់គាត់គាត់មើលមិនឃើញពីភាពខ្លាំងរបស់បរោះម្នាក់នេះទេទុកឲ្យខ្លួនឯងថាជារូបកាយរបស់បរោះម្នាក់នេះបែបណាកំពុងវាលោករំញ័រនៃធម្មពល9ពណ៌បានលេចចេញមកក្នុងបេះដូងរបស់ស៊ីអូយ៉ានមួយសន្ទុះទន់ខ្សោយយ៉ាងខ្លាំងភ្លាមភ្លាមនោះសិស្សរបស់អេជូននីធ្លាក់ចុះយ៉ាងតឹងរ៉ឹងហើយចិត្តរបស់គាត់ក៏ស្ថិតក្នុងភាពស្រពេចស្រពិលហាក់ដូចជានៅពេលដែលធម្មពល9ពណ៌លេចចេញមកឈាមនៅក្នុងខ្លួនក៏ស្រក់ចុះមិនអាចជួយចុះចាញ់បានឡើយបាតដៃបានដកថយយ៉ាងលឿនដូចជាចរន្តអគ្គិសនីហើយហាក់ដូចជាមានអ្វីមួយនៅក្នុងខ្លួនរបស់ស៊ីអូយ៉ានដែលធ្វើឲ្យគាត់ភ័យខ្លាចអារម្មណ៍នោះហាក់ដូចជាមនុស្សមានជំងឺអរូបីខ្លាំងជាងគាត់នោះគឺជាដាននៃធម្មពល2ពស់ថ្លាន់លេខ9000នៅលើរាងកាយរបស់ខេលីនទោះបីជាវាមិនមែនជាប្រភពក៏ដោយខ្សែឈាមកំពូលក្នុងចំណោមសត្វពស់គឺគ្រប់គ្រាន់ធ្វើឲ្យបរិមម្នាក់នេះភ្ញាក់ផ្អើលជំពូកទី1873បរិមដ៏អាក្រក់តាអ្នកបរិសុទ្ធនៅឯណារាងកាយញាប់ញ័រចេញពីចំហៀងរបស់ស៊ីអូយ៉ានរាប់សិតចំហៀងអេជូននេះមិនអាចជួយបានក្រៅពីសម្លឹងមើលស៊ីអូយ៉ានដោយការប្រុងប្រយ័ត្នបំផុតហើយនិយាយដោយទឹកមុខដ៏ឧឡារិកសូម្បីតែនៅលើក្រញាំជើងរបស់គាត់ក៏នៅតែមានបន្តិចភាពប្រែប្រួលខ្លៅក្រហាយដែលចោះត្រជាក់កំពុងឆាបឆេះខ្លួនឯងតាមការយល់ឃើញរបស់អេជូននេះខ្ញុំខ្លាចថាមានតែអ្នកខ្លាំងបំផុតក្នុងក្រុមរបស់ពួកគេប៉ុណ្ណោះដែលមានការប្រែប្រួលបែបនេះសុខសប្បាយទេស៊ីអូយ៉ានមិនអើពើអេជូននីងាកក្បាលហើយអធិដ្ឋានសូមស្លាប់ក្បែរគាត់ក្មេងស្រីនេះចិត្តល្អនិងចិត្តល្អចំពោះខ្លួនឯងហើយស៊ីអូយ៉ានមានឆន្ទៈការពារនាងដោយធម្មជាតិវិញបាស៊ីងមេអំបៅចម្លែកចម្រុះពណ៌ត្រូវបានផ្លាស់ប្តូរទៅជារូបរាងមនុស្សប៉ុន្តែអារ៉ារបស់វាខ្សោយជាងវាច្បាស់ណាស់ថាវាទៅតែប្រើប្រាស់ធម្មពលយ៉ាងច្រើនក្រោមកិត្យានុភាពរបស់អេជូននីគាត់មានភាពរឹងមាំខ្លាំងណាស់នៅក្នុងដំណាក់កាលចុងក្រោយនៃ Six Star Fighting Immortal ច្រឡងមេអំបៅភាគច្រើនជាសត្វមានអរូបីដូចជាមេអំបៅនេះជារឿងដែលល្បីគ្រប់គ្រួសារធ្វើអីថ្មីតតតដូចក៏ជឿអ៊ីមហោអាអំណាចអមតៈអលំដាប់ការយក6ដែរប៉ុនគៀតមីនុពូក៏ប្រយុទ្ធធប់ទៅដូចនេះរះមុខហើយយកអនុញ្ញាតយ៉ាងងលឿនដោយសាររត់ពីភពបីសាឋានានុក្រមមុនអីអំណាចត្រូវបាននៅបែងចែកក៏យ៉ាងងប់ច្បាស់សម្រាប់ប្រទេសសតដែលមាននៅអំណានេះងប់ប្រទេសសោមូអ្នកស្រឡាញ់សង្គ្រាមមាណូមូលដ្ឋានលើបុលហើយយួរអីម៉ាណូមូលដ្ឋានអាការងាររោគដកជញ្ជូនមួយចំនួននោះអាការងាររំជួលតើខ្ញុំត្រូវការរស់នៅទេស៊ីអូយ៉ានសួរយ៉ាងទន់ភ្លន់កូនកុំខឹងអេជូនលីលឺពាក្យរបស់ស៊ីអូយ៉ានស្ទុះស្ទុះទៅលោតដូចគោលាន់មិនបាច់ទេវាគ្រាន់តែលីគីបាននិយាយយ៉ាងស្រទន់ប៉ុន្តែគាត់មានការព្រួយបារម្ភជាច្រើននៅក្នុងចិត្តបរិមម្នាក់នេះក៏ជាព្រឹទ្ធាចារ្យទី3នៃនិកាយយ៉ាកូនផងដែរប្រសិនបើគាត់ធ្លាក់ទៅក្នុងដៃរបស់ស៊ីអូយ៉ានគាត់ប្រហែលជាបណ្ដាលឲ្យមានបញ្ហាជាច្រើនប្រេះមួយរំពេចនោះដៃរបស់ស៊ីអូយ៉ានដែលមានអន្តរភ្លើងស្រាប់តែការទៅជួននេះជាពីចំណាយទេវានឹងមិនខ្លាំងទេមែនទេ
នេះគីមានការប្រួយបារម្ភពីដំបងថាស៊ីហយ៉ានឹងពិបាកដោះស្រាយជាមួយអេជូនលីហើយថាតើនឹងមានការប្រួយបារម្ភផ្សេងទៀតបន្ទាប់ពីជោគជ័យឬអត់ប៉ុន្តែដោយមើលឃើញថាអេជូនលីគ្មានអំណាចដើម្បីវាបោះវិញសំបីតែបិសាចក៏ដោយរូបកាយវិញ្ញាណក៏មិនមានពេលប្រើវាដែរហើយវាជាស៊ីហយ៉ានដែលបានសម្លាប់គាត់ដោយការវាប្រហារតែមួយកម្លាំងខ្លាំងពេកខ្ញុំមិនអាចគ្រប់គ្រងកម្លាំងបានមួយរយៈ ស្រែកស្រែកអេជូនីត្រូវបានស៊ីអយ៉ានកាត់ក្បាលដោយផ្ទាល់ហើយរាងកាយរបស់មនុស្សរបស់គាត់ត្រូវបានបំបែកបន្តិចម្តងៗដោយបង្ហាញរាងកាយដែលមានប្រវែងប្រហែល1អ៊ីង្គក្នុង1ថ្ងៃពោះអន្តែផែនដីបើប្រៀបធៀបជាមួយពស់ថ្លាន់លេបរបស់ខេលីនវាអាក្រក់ជាងទោះជាយ៉ាងណាក៏ដោយស៊ីអយ៉ានដឹងថានៅពេលនេះអេជូនីត្រូវបានគូចេញពីរាងកាយរបស់គាត់ដោយខ្លួនឯងប៉ុន្តែគាត់នៅតែមានឱកាសជាសះស្បើយហើយពោះតូចនៅពីមុខគាត់គ
ងពីភ្នាក់ផ្អើលថ្នាំបិសាចនេះជាអ្វី។ស៊ីហោយ៉ាងក៏ដើរទៅដោយចំណាប់អារម្មណ៍យ៉ាងខ្លាំងក្រឡេកមើលអង្កាំពណ៌បៃតងដែលមានទំហំប៉ុនភ្នែកនេះគាត់បានរអ៊ូតមវាហាក់បីដូចជាធម្មពលពេញមួយជីវិតរបស់បៃជូននេះត្រូវបានរក្សាទុកនៅក្នុងវាស្រដៀងទៅនឹងសត្វចម្លែកនៅក្នុងនោះពិភពមនុស្សស្នូលវេទមន្តគឺទូទៅវាហាក់បីដូចជាអ្នកពិតជាមិនដឹងអ្វីទាំងអស់បន្ទាប់មកខ្ញុំនឹងប្រាប់អ្នកអំពីវាយោដានេះគឺជាវត្ថុសំខាន់បំផុតនៅក្នុងពិភពវិស័យរបស់យើងស្រដៀងនឹងវេដូមនុស្សហើយអ្នកធ្វើពិពិធកម្មកែច្នៃថ្នាំគ្រាប់ថ្នាំវាក៏ត្រូវតែជួយដោយថ្នាំអារ្យផងដែរមានវិធីពីរយ៉ាងក្នុងការបង្កើតថ្នាំអារ្យដោយមួយគឺត្រូវបន្តែងវិញ្ញាណចេញពីការខូចខាតរបស់វាហើយមួយទៀតគឺការសម្លាប់វិញ្ញាណដោយផ្ទាល់មានឱកាសទម្លាក់វាទោះជាយ៉ាងនេះក្តីភាពខុសប្លែកគ្នាមួយគឺបន្ទាប់ពីវិញ្ញាណខណ្ឌបានឆ្លងផុតគ្រោះមហន្តរាយហើយបានប្រែខ្លួនទៅជាមនុស្សហើយថ្នាំអារ្យនៅក្នុងខ្លួននឹងប្រែទៅជាចិត្តវិញ្ញាណតងមនុស្សរះមុខមានអំណាចជន់ឯវិញ្ញាណរបស់ខ្លួនអ្នកមនុស្សក្រោរះមុខមហន្តរាយប៉ុននេះរូបកាយោសំខាន់មីវោអាត្រូវបាននោះបងបាយក៏ជេញោពោឲ្យប្រភេតនឯវិញ្ញាណបោអាទោះបីជាមានអាប្រសិនបានអ្នកក៏សំលៀបពូកបោអានឹងមានអ្នកមានថ្នាំអារ្យសតទៅហើយយោពូកៅអាបានក្លាយោចូអាមនុស្សអសពតទីជូពនយលដល់យោអត្ថមុតមាននៅតែមានអាកំបាំងនេះស៊ីអរយ៉ាងក្រវីក្បាលហើយញញឹមពេលឮពីនេះហាក់ដូចជាចំការថ្នាំក្នុងពិភពវិស័យខ្ញុំខ្លាចតែគេហៅថាថ្នាំវិស័យគឺគ្រប់គ្រាន់ដើម្បីស្វែងរកគាត់ជីជីមួយសន្ទុះសំឡេងស្រែកចេញពីខាងក្នុងច្រាំងថ្មចៅចាក់ស្តែងការប្រឈមមុខដាក់គ្នាវាងអ្នកទាំងពីរបានចាប់តាមហើយមេដឹកនាំរបស់ពួកគេបានស្លាប់ទៅហើយខ្ញុំខ្លាចអ្នកនៅតែត្រូវការជំនួយរបស់អ្នកនៅទីនេះភ្នែករបស់ស៊ីអញ្ញានបានទៅរកទឹកធ្លាក់ក្នុងច្រាំងថ្មទឹកខណៈគាត់និយាយដែលហាក់ដូចជាមានភាពប្រែប្រួលចម្លែកខ្លះអ្នកទៅថែរក្សាក្រុមខ្ញុំនឹងចូលទៅមើលស៊ីអញ្ញានយ៉ាងនិយាយចប់ទុកកញ្ជ្រោងភ្លើងពណ៌ក្រហមដល់កាយសាហាវមួយដើម្បីការពារនីគីហើយភ្លាមៗនោះប្រែទៅជាស្ទ្រីមពន្លឺឆ្ពោះទៅច្រាំងថ្មចោត តើបុរសនេះជាសិស្សដែលមិនអាចគេចផុតពីពិភពលោកក្រោមនិកាយបិសាចដ៏អស្ចារ្យដោយឃើញការចាក់ចេញរបស់ស៊ីអរយ៉ានឌីឈីនឹកស្មានមិនដល់ថាស៊ីអរយ៉ានបរិសុទ្ធប៉ុណ្ណាប៉ុន្តែមួយសន្ទុះក្រោយមកគាត់ក៏ប្រឈមមុខនឹងការចាក់ចេញរបស់ស៊ីអរយ៉ានទៅដោយគ្មានកិត្យានុភាពរបស់ពួកព្រឹទ្ធាចារ្យទាំង3នោះអំណាចផ្សេងទៀតគឺមិនភ័យខ្លាចដោយធម្មជាតិឈីឈីនៅពេលនេះចំណុចកណ្ដាលខាងក្នុងនៃច្រាំងថ្មចោតទឹកដែលមានផ្ទៃដី100ម៉ែត្របង្ហាញរាងធ្នូទាំងមូលហើយនៅចំកណ្ដាលរបស់វាមានទឹកធ្លាក់រាងជារង្វង់មួយចំនួនធ្លាក់ពីលើច្រាំងថ្មចោតហើយធ្លាក់ដោយផ្ទាល់ទៅក្នុងច្រាំងថ្មចោតក្នុងអំឡុងពេលនេះចម្ងាយប្រហែលរាប់រយម៉ែត្រពីកំពូលទៅបាតហើយមានបឹងមូលមួយដែលមានផ្កាពណ៌សនៅខាងក្រោមគេនិយាយថានៅក្នុងពិភពបិសាចនៅតែមានវិញ្ញាណតូចខ្លះដែលចូលចិត្តរស់នៅម្នាក់ឯងវាអាចជាស៊ីអរយ៉ាងមកដល់ច្រាំងថ្មមួយហើយក្រឡេកមើលទឹកជ្រោះនឹងបឹងខាងក្រោមដ៏អស្ចារ្យហើយមិនអាចជួយអ្វីបានប៉ុន្តែរអ៊ូតងកន្លែងកាន់តែចម្លែកលទ្ធភាពលាក់កំណប់កាន់តែខ្លាំងបន្តនៅពេលដែលស៊ីអរយ៉ាងស្ទាក់ស្ទើរស្រាប់តែមានសសរទឹកផុសចេញពីបាតបឹងហើយបែរមករកស៊ីអរយ៉ាងភី
ស៊ីអរយ៉ាងស្រក់ទឹកភ្នែកយ៉ាងត្រជាក់អណ្ដាតភ្លើងបានរុំខ្លួនគាត់ហើយដោយរលកនៃដៃរបស់គាត់គាត់បានបញ្ឈប់ការវាយប្រហារចេញមកពេលកំពុងរុករកជំនវិញនោះគាត់បានប្រើអណ្ដាតភ្លើងនៃពូឋានសួគ៌ដ៏អស្ចារ្យដើម្បីគ្របដណ្ដប់តំបន់ដែលមានសំណាមទាំងស្រុងហើយស៊ីអរយ៉ាងនិយាយយឺតៗលក្ខណៈនៃភ្លើងដ៏កម្រមួយជាមួយនឹងវិធីសាស្ត្ររបស់ស៊ីអរយ៉ាងពពុះដ៏ធំបានផ្ទុះឡើងនៅក្នុងបឹងខាងក្រោមហើយសំឡេងដ៏គួរឲ្យទាក់ទាញមួយបានកើតឡើងបន្តិចម្តងម្តងនេះជាមនុស្សមែនទេក្រឡេកមើលសំឡេងស៊ីអរយ៉ាងឃើញសត្វដ៏បរិសុទ្ធមួយក្បាលកំពុងដើរយឺតៗនៅលើបឹងកំហឹងដ៏ក្រៀមក្រំនៃអំណាចរបស់បុរសនោះច្បាស់ជាមិនមែនជារឿងអរូបីឬប្រាជ្ញបែបណានោះទេតែជាមនុស្សពិតតើមានរឿងអ្វីកើតឡើងជំពូកទី1874បិសាចដែលមិនអាចបំបែកបានទី3តាអ្នកជាអ្នកណាស៊ីអរយ៉ាងសម្លឹងមើលទៅបុរសដែលឈរនៅលើទឹកនៅពីមុខគាត់ដោយទឹកមុខប្រុងប្រយ័ត្នធ្ងន់ស្ទាក់ស្ទើរប៉ុន្តែរូបរាងរបស់បុរសម្នាក់នេះមានភាពស្រពេចស្រពិលដូចជាការស្មានមិនដល់សម្លេងពេលនេះនឹងសំបីតែដង្ហើមពេលនេះក៏មិនមានអ្វីពាក់ព័ន្ធជាមួយបុរសនៅចំពោះមុខគាត់ដែរប៉ុន្តែបុរសដែលបង្ហាញខ្លួននៅចំពោះមុខស៊ីអរយ៉ាងពេលនេះដោយមិនគិតពីដង្ហើមឬអត្តសញ្ញាណរបស់គាត់បានធ្វើឲ្យស៊ីអរយ៉ាងភ្ញាក់ផ្អើលពួកគេខុសគ្នាទាំងស្រុងខ្ញុំជាមនុស្សសមុខពីពិភពមនុស្សមានបិសាចមួយក្បាលដែលចាប់ខ្ញុំដាក់គុកបើឯងមានសមត្ថភាពជួយសង្គ្រោះខ្ញុំវិញទៅខ្ញុំអាចប្រាប់អ្នកពីឲ្យវត់ធំធំទាំង10ក្នុងពិភពបិសាចខ្ញុំជឿថាអ្នកនឹងចាប់អារម្មណ៍ដូចយ៉ាងមួយក្បាលតួលេខនេះរលាយបាត់ដូចភ្លើងទៀនបន្សល់ទុកតែប្រយោគដ៏គួរឲ្យចាប់អារម្មណ៍បែបនេះកំពូលអញ្ញាទាំង10ពិភពដ៏អស្ចារ្យ1000ដែលជាឲ្យមុខកម្រិតខ្ពស់បំផុតត្រូវបានគេហៅថាឧបករណ៍ដ៏ទេវភាពស៊ីអរយ៉ាងមិនដឹងថាឧបករណ៍ដ៏ទេវភាពខ្លាំងប៉ុណ្ណានោះទេប៉ុន្តែចាប់តាំងពីម្ចាស់នៃពិភពវិញ្ញាណកាន់ឧបករណ៍ដ៏ទេវភាពពិភពខ្មោចកំបុតសម្រាប់រលឹងវាអាចបង្កគ្រោះថ្នាក់ដល់អំណាចកម្រិតចាប់បដិសន្ធិឡើងវិញនឹងឧបករណ៍ដ៏ទេវភាពអំណាចគឺបង្ហាញឲ្យឃើញដោយខ្លួនឯងពិភព1000ចែកចេញជា7ពិភពក្នុងលោកមនុស្សសមានោឧបករណ៍ទេវពីយាហាយការចាប់កំណាតនឯឧបករណ៍ទេវអានីមួយនៅងោបង្ករោហើយមានអ្នកការរំខានអ្នកជាអាខ្លាំងវត្ថុវរណោពុពិភពខ្មោចចោហើយអាទិហានអាក្រហើយអាអត់សពមួយដល់ទិហានអាក្រហូបអ្វីរានីឧបគេមនេះក៏ផ្ទុកនៅតាមពលដល់គោហើយភ័យខ្លួយដល់មួយគោហើយចូលវត្ថុវលៀនក្នុងពិភពវិញសពថ្ងៃនេះត្រូវឲ្យគេហៅថាជាជំតាច់ការោលោកឈ្មោះអណោលោកមានបងហៅញោកុសំនឹងអំនេះនៃវិមានបីហេតុរោពោពោគេគឺពោជាអស្ចារ្យខ្លាំងណាស់តែមួយហើយប្រយផ្ទាល់អំបាភូមិនៅពេលនោះស៊ីអរយ៉ាងបានសម្លេងសត្វសម្បកអន្តរដល់ធំមួយបានហូរយឺតៗលើផ្ទៃទឹកហើយសម្បកអន្តរត្រូវបានបង្ហាញជាមួយនឹងភាពប្រែប្រួលនៃរង្វង់លូតលាស់រាប់មិនអស់សត្វនេះប្រហែលជាសត្វអភូតហេតុដែលមានអាយុកាលជាង1000ឆ្នាំការកណនាជីវិតបែបអបិយជំនឿគឺខុសពីមនុស្សសត្វអ្វីៗទាំងអស់ក្នុងលោកសុទ្ធតែមានជំនឿអរូបិយមានតែបន្ទាប់ពីកំណត់នៃជីវិតដែលដឹងខ្លួនប៉ុណ្ណោះទើបយើងអាចចាប់តាមកណនាជីវិតបានម្យ៉ាងវិញទៀតអាយុកាលរបស់សត្វចម្លែកគឺវែងណាស់ប៉ុន្តែរូបរាងគឺពិបាកផ្លាស់ប្ដូរណាស់វាហាក់បីដូចជានៅពេលពួកគេប្រែក្លាយទៅជាមនុស្សមុខនឹងស្បែកមានលំនាំតាមលំនាំដើមអ្នកតូចដែលមានគុណលក្ខណៈភ្លើងចុះមកក្បាលអន្តើកមួយត្រូវបានលាតត្រដាងនៅលើកំពូលនៃសម្បកអន្តើកដ៏ធំហើយសម្បកអន្តើកខ្លាញ់បង្កើតភាពផ្ទុយគ្នាស្រឡះអ្នកចាស់វាជាការកុហកពេញលេញប៊ូមអន្តរភ្លើងដ៏ក្តៅក្រហាយបានប្រែក្លាយទៅជាកំអែភ្នំភ្លើងប៉ុន្តែនៅពេលដែលវាប៉ះសម្បកអន្តរវាត្រូវបានហូតទៅជាផ្សែងពណ៌សចាក់ស្តែងកម្លាំងការពាររបស់សម្បកអន្តរបានធ្វើឲ្យស្បែករបស់អ្នកផ្លាស់ទៅអូដោយសំឡេងខ្លាំងខ្លាំងវិញ្ញាណបិសាចរៀងអន្តរបានបន្លឺឡើងយ៉ាងខ្លាំងហើយរលកទឹករាប់មិនអស់បានឡំពតវាហើយបន្ទាប់មកសំឡេងសំស្រឹកបានលេបត្របាក់ចិត្តរបស់ស៊ីអរយ៉ាងបន្តិចម្តងម្តងបំភ្លេចវាទៅពួកយើងមិនអាចខ្ជិះខ្ជាយពេលវេលានៅទីនេះទេពេលដែលគាត់និយាយចប់អន្តរភ្លើងនៅលើខ្លួនរបស់ស៊ីអរយ៉ាងបានប្រែក្លាយពីពណ៌ក្រហមដល់កាយសាហាវទៅជាពណ៌លឿងហើយក្លិនដល់ទេវភាពនិងខុសខើ
Cần tay can lang cốt trong đọc sài và nhà ní ở bàn chạp tam đại đại phơ tờ bàn khang khnông ấy lâu ní ẩn đá phương à mặt tạc nâng rụp cái mít à mặt tạc trơ bàn bằng chỗ khnê chia tài mối hai đàm bây lô lòng pi lùm ho à mặt tạc nâng à mặt tạc si hò gian mần bàn bằng chỗ phương này bởi lòng phương à mặt tạc chì mối ăn tạc phương à mặt tạc tê ba mần lúc chân này tê ăn tạc phương đò bởi sốt thamay rồi bỏ si hò gian nâng cục gron đàm bây cho chăm nạc thân ác khnông bằng chì. អន្តរភ្លើងដល់បរិសុទ្ធ14ដំបងឬច្រើនជាងនេះប៉ុន្តែឥឡូវនេះភ្លើងប្រឡងនៃអន្តរភ្លើងដែលផ្សំជាមួយអន្តរភ្លើងដល់បរិសុទ្ធទាំង4គឺគ្រប់គ្រាន់សម្រាប់ស៊ីហយ៉ានក្នុងការបំផ្លាញនេះឬដោយក្រឡេកមើលអន្តរភ្លើងដល់ខ្សែកគប់ដៃកំពុងវាលុកជំនវិញខ្លួនរបស់ស៊ីហយ៉ានសាច់ចម្លែករៀងអន្តរមិនអាចជួយបានដោយរអ៊ូតំទេទឹកមុខរបស់គាត់មានការភ្ញាក់ផ្អើលដែលមិនអាចនិយាយបាន ការបង្ក្រាបដាច់ខាតនៅកាដាលហើយមាននៅតែដដែលនៅក្នុងអាណាចក្រទាំង6បាមិនដូច្នេះទេសេញ្ញានិងមិនមែនជាកម្លាំងខ្លាំងបំផុតដែលត្រូវបានទទួលស្គាល់ជាឯកច្ឆន្ទដោយមហាពាន់ពិភពលោកតើវាអាចទៅរួចយ៉ាងដូចទឹកភ្លើងឡូវិសុតនៅពេលនេះសត្វចម្លែករៀងអន្តរមិនអាចជួយបានឡើយបែរជាក្រវីកន្ទុយអណ្ដើកយ៉ាងខ្លាំងក្លាដើម្បីគោទឹកបឹងខាងក្រោមព្យាយាមរត់គេចខ្លាចថាលើកនេះគ្មានឱកាសឈ្នះ ស្មោះត្រង់ជាមួយខ្ញុំស៊ីអរយ៉ានមិនបានបូជាប្រឡងរបស់អំបើហ្វ្លេមចូលទៅក្នុងខ្សែសង្វាក់ជាមួយនឹងភាពមិនសមហេតុសមផលរបស់គាត់ទេគាត់បានរំសាច់ចម្លែកនេះយ៉ាងរងមាំដំណាក់កាលដំបូងនៃ 7 Star Low និងការប្រើប្រាស់ Holy Flame វាជារឿងធម្មតាទេដែលត្រូវដោះស្រាយជាមួយបុរសប្រភេទនេះសម្រាប់ភាពងាយស្រួលអ្នកឯងឯង បីសាច់រៀងអន្តរដើមឡើយជាកម្លាំងប្រយុទ្ធកម្រិតអមតៈផ្កាយ6ប៉ុន្តែនៅពេលប្រឈមមុខនឹងស៊ីអរយ៉ានវាគ្មានបំណងចង់ប្រយុទ្ធទេតើមានអ្វីនៅក្រោមបឹងខំខ្ញុំមិនដឹងថាអ្នកកំពុងនិយាយអំពីអ្វីទេស៊ីអរយ៉ានក្រឡេកភ្នែកមើលសត្វចម្លែករៀងអន្តរផងស៊ីអរយ៉ានក៏មិនខឹងដែរប៉ុន្តែខ្សែអំពើបានរលត់បន្តិចហើយដានៃអន្តរភ្លើងដល់បរិសុទ្ធបានចាក់ចូលទៅក្នុងវាធ្វើទារុណកម្មសត្វចម្លែកដែលការពារដោយសម
Cùng con còn ai lộp ai tục chỉ bất nẹ khá nhóm nì dì ở vây đại khá nhóm nì dì. Ta miên ở vây nơi khang kram, nẹ chỉ ở vây ta nẹ miên bầm nòn ở vây nơi ti nì. Si hò gián xua chìa bần tọc miên khám ai nơi khang kram. A a a. Vì nhiên rộ bọc bổ rõ đò thông nẹ nì prai prua bè đăng bùa biến ca rộ bọc bổ rõ nì anh ta plương có chạp chè bần đá ai gót sạch rồi hô dung, miên mần nụp khang kram gót hạt đồ chì sko cầm nọp trọ môi chầm nguồn nơi khăn ông bị phục bày sạch rộ bọc dương khăn ông ban chạp bộ kê hào chìa yếm xua chầm lại ông bí cần lại nẹ khuôn nơi cầm nọp dốc khăn ông cho, si hò gián nì dê đòi smak sngát nơi tì nì. Bọn tọc bị đọc đòn hàm rùi sạch chùm lại bà nì dê đòi xùm lên đó chơi trâu hai lộ chô tơ khăn bân phim phim khăn nhóm xong khâm tha nẹ mần lên là bách tê ba mần đô chân này tê. Si hò gian bàn chọc hai thơ tam cú lù. Si hò gian đa tam sạch chùm lại đàm bay phá tì nở kram bân hai nở bê đè chùm rớ nây ca cho chô can lang si hò gian miên à róm tha miên tật xam hô mộc lơ mộc rộp bọc gót nở tì nì hai bọn tọc bị xùm rác nẹ tèng bì bàn chlong bân tờ can tè xàm anh mũi nở bạc bân đài lạch ngay bì tật giấy giấy trong kào miên nẹ na nở tì nì tì. Nẹ tèng bì chô xìm nở khang kào tè hai xùm lên rì rì có chanh bì khang khnông mộc bạc thuyê mộc si hò gian nì dê giang trọ chạc hành. Có miên mần nốt grau phốp nơi khăn ông bị phốp bây sách đầy mần trong prai khai tờ chi mần nốt đầy xâm rạp bộ kê sản phíp này bây sách miên thả mạp bộ đầy mần ách nực xâm an đó đồ chân này phụ miên nâng mần prai khai tờ chi mần nốt tê prà sân bá bộ kê trở tài. Ti bằng phót miên nồn nam nẹ mộc chui sân cừu khăn nhóm, nơi bê ni bộ rõ đầy chọc trò bát nơi khăn ông tè miên à rõm tha miên à rõm khô khơ bần tê chôn mộc ti ni hải sạch. Chúng phục tìm mùi bọn rằm bây rồi chất sắp rằm ai vốt đỏ ở cha thẻn lọp nâng rương bệnh rồi bỏ hạt thị riết bây sai. Tìm muốn skẹp xì hò gian trở ban bằng chung dàng nghe sru cho khăn ông bằng tốc đòi kron tay đăng thà bằng tốc nô phật chia cần lãnh đã đòi lái miên tay mà nốt chọn nơi cả đà là cả hai tốc nâng cài vấy đầy mơ tớ đôi gà tay tất cả và chăm thay mùi chùm nguồn nâng tết chơ bộ ràn bóng bó chui khăn ông phòng. Chăm bằng tay sân anh nì dê tha nét sqo ai vốt thông thông thẻn lọp nơi khăn ông bị phục bây sai tì.
ស៊ីអយ៉ានដើរមករកគាត់បន្តិចហើយគាត់អាចធំក្លិនដល់ធ្ងន់នឹងបរានចេញពីច្រវាក់ដែរប៉ុន្តែអត្តសញ្ញាណរបស់បរោះនេះមិនគួរមានទេខុសភាពខុសផ្លៃគ្នាវាមនុស្សនិងសត្វចម្លែកគឺបន្ទាប់ពីទទួលរងរបួសយ៉ាងធ្ងន់ធ្ងរសត្វចម្លែកនឹងប្រែក្លាយខ្លួនទៅជាមនុស្សវិញចំណែកឯមនុស្សវិញក៏មិនមែនជាប្រភេទសត្វចម្លែកដែលប្រកបណាស់ប្រភេទសត្វចម្លែកដែលបានរួចផុតពីគ្រោះមហន្តរាយហើយប្រែមកជាមនុស្សក៏ដូចគ្នាដែរទេចាំខ្ញុំចុះខ្ញុំនឹងប្រាប់អ្នកបុរសនោះក៏ធ្វើពុតជាអាកំបាំងនៅពេលនេះដោយភ្នែកដ៏ឆ្លៀវៃរបស់គាត់គាត់ហាក់ដូចជាបានធំក្លិនដង្ហើមចម្លែកចម្លែកពីស៊ីអយ៉ានពុទ្ធបុរាណដ៏វិសេសវិសាលគឺក្តៅក្រហាយទោះបីវាជាយុទ្ធសិលអមតៈផ្កាយ8ធ្វើដូចចំតិចទៅនឹងថាផ្កាយ5ប្រយុទ្ធអមតៈតាមគំនិតខ្ញុំអ្នកប្រហែលជាចង់បញ្ឆោតខ្ញុំមែនទេស៊ីអយ៉ានដើរមកខាងបុរសដែលចងភ្ជាប់នោះយឺតយឺតហើយនិយាយដោយស្នាមញញឹមហេហេគាត់ពិតជាក្មេងឆ្លាតមែនតែឯងជាមនុស្សថ្មីត្បិតតែអ្នកមានកំណប់ទ្រព្យដែលលាក់ខ្លួនខ្លួនតែបានអ្នកជួបបិសាចធំក្នុងពិភពបិសាចខ្ញុំខ្លាចថាអ្នកនឹងគ្មានអ្វីលាក់បាំងភាពសោកសៅនិងការសោកស្ដាយជាច្រើនក្នុងពិភពមនុស្សខ្ញុំហ៊ានសន្និដ្ឋានថាអ្នកប្រកាសជាត្រូវបែងចែកជាសេះ5ដោយបុរសខ្លាំងជាច្រើននៅទីនេះបុរសក្នុងស្ថានភាពជាទីសក្ញញឹមយ៉ាងចម្លែកហើយហាក់ដូចជាបានឃើញព័ត៌មានលម្អិតខ្លះខ្លះរបស់ស៊ីអយ៉ានអូមានពីរដងហើយមានតែពន្លឺទេព្រោះតែរឿងនេះប៉ុន្តែស៊ីអយ៉ាននៅតែមុខក្បាលដូចនេះគាត់អង្គុយស្រាលស្រាលនៅលើតុនឹងកៅអីក្បែរគាត់ទោះជាបុរសនោះធ្វើអ្វីក៏ដោយថែមមើលទៅបុរសម្នាក់នេះមិនយំដោយមិនបានឃើញឈូសទេដូចនេះគាត់ត្រូវតែធ្ងន់ធ្ងរបុរសដែលចងគំនុំស្ទីបន្ទោជាសម្ងាត់រួចក៏អស់ពី3ដងជាយាមបន្លឺសំឡេងអ្នកមកពិភពបិសាចខ្ញុំខ្លាចចេតនារបស់អ្នកមិនត្រឹមត្រូវនិយាយរឿងចំនួនកុំខ្ជិលខ្ជាយពេលវេលារបស់ខ្ញុំស៊ីអយ៉ានខ្ជិលមិនយកចិត្តទុកដាក់ចំពោះបុរសនេះទេប្រសិនបើគាត់ធ្វើបែបនេះស៊ីអយ៉ាននឹងមានចេញភ្លាមភ្លាមតាអ្នកស្គាល់ព្រះអង្គម្ចាស់នៃអាណាចក្របិសាចទេអធិរាជបិសាចបុរសនោះនិយាយដោយសំឡេងធ្ងន់ខ្ញុំនៅទីនេះសម្រាប់គាត់ប្រាប់ខ្ញុំពីអ្វីដែលអ្នកដឹងស៊ីអយ៉ានសម្លឹងមើលបុរសនោះដោយថាមពលតាំងពីលូលៀណាមកហើយពិភពបិសាចនៅតែហែកហួរដោយកងកម្លាំងរាប់មិនអស់បានប្រយុទ្ធគ្នាដោយបើកចំហនិងសម្ងាត់ប៉ុន្តែកាដានៃពិភពបិសាចបានអង្គុយមើលស្ថានភាពរបស់ពួកគេដែលផ្ដាច់ខ្លួនបញ្ហាការតស៊ូផ្ទៃក្នុងនិងពិភពខាងក្រៅត្រូវបានបង្វល់ដោយពិភពមនុស្សសំណឹកវេទនានៅពេលដែលពិភពបិសាចស្ថិតក្នុងភាពលំបាកវិញ្ញាណវ័យក្មេងមួយបានដោះស្រាយការតស៊ូផ្ទៃក្នុងពិភពបិសាចភ្លាមភ្លាមដោយធម្មពលនៃផ្គរលន់គាត់នៅពេលនោះវានៅតែនៅមុនសង្គ្រាមលោកលើកទី1ហើយឈ្មោះរបស់អធិរាជបិសាចក៏កំពុងបន្លឺឡើងពេញពិភពលោកដ៏អស្ចារ្យសម្រាប់ហេតុផលនេះបន្ទាប់ពីការបង្រួបបង្រួមនៃពិភពបិសាចអធិរាជបិសាចត្រូវបានកត់សម្គាល់ដោយមហាអំណាចនៅកណ្ដាលនៃពិភពបិសាចដើម្បីស្វែងរកព័ត៌មានលម្អិតនៃអធិរាជបិសាចមជ្ឈមណ្ឌលនៃពិភពបិសាចបានបញ្ជូនអំណាចចាប់បដិសន្ធិឡើងវិញចំនួន3ដើម្បីសាកល្បងអធិរាជអារិយប៉ុន្តែគ្មានការត្រឡប់មកវិញទេមហាអំណាចចាប់បដិសន្ធិទាំង3ថែមទាំងមានអ្នកខ្លាំងបំផុតដែលបានបោះជើងក្នុងអាណាចក្រនៃការចាប់បដិសន្ធិឡើងវិញទាំង3ហើយពួកគេទាំងអស់បានធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់អធិរាជអារិយគាត់មិនបានសូម្បីតែអាណាចក្រទី1ប៉ុន្តែវាអាចត្រូវបានបំផ្លាញចោលតាអ្នកដឹងពីហេតុផលទេបុរសជាប់ខំនិយាយលើកនេះធ្វើឲ្យខូចការយល់ដឹងរបស់ស៊ីអយ៉ានធ្វើឲ្យស៊ីអយ៉ានស្ដាប់ដោយយកចិត្តទុកដាក់អធិរាជអារិយនេះមានឥទ្ធិពលខ្លាំងមែនទេស៊ីអយ៉ានលើពាក្យនោះហើយគ្រាន់តែមានអារម្មណ៍តក់ស្លុតក្នុងចិត្តសូម្បីតែអាណាចក្រនៃការចាប់បដិសន្ធិឡើងវិញមានកម្រិតមួយក៏ពិតមែនប៉ុន្តែអំណាចដែលមាននៅក្នុងវាក៏ខុសគ្នាខ្លាំងដែរប្រើអំណាចផ្ទាល់ខ្លួនរបស់គាត់ដើម្បីលុបបំបាត់ការចាប់បដិសន្ធិឡើងវិញទាំង3និងសូម្បីតែអ្នកដែលឈានជើងចូលទៅក្នុងអាណាចក្រនៃការចាប់បដិសន្ធិឡើងវិញទាំង3ព្រះនាមអធិរាជបិសាចគឺធានហេងគ្មាននរណាដឹងថាខ្លួនជាអ្វីទេហើយក៏គ្មាននរណាដឹងថាត្រង់កើតនៅទីណាដែលគាត់មានទេពកោសលដ៏អស្ចារ្យហើយធម្មពលរបស់គាត់គឺអស្ចារ្យណាស់ភ្លាមភ្លាមបន្ទាប់ពីគាត់បានបង្រួបបង្រួមពិភពបិសាចគាត់បានចូលទៅក្នុងរូងភ្នំឌីមុនហ្វេដ៏អាកំបាំងបំផុតនៅក្នុងពិភពបិសាចដោយខ្លួនឯងនៅពេលដែលគាត់ចេញមកគាត់មានលំពេងបង្ហូរឈាមនៅក្នុងរបស់គាត់ដៃលំពេងពណ៌ឈាមត្រូវបានគេហៅថា Sky Splitting Demon Spear ហើយវាគឺជាអាវុធដ៏ទេវភាពលំដាប់ទី3ក្នុងចំណោមអាវុធសំខាន់សំខាន់ទាំង10នៅក្នុងពិភពបិសាចវាគឺជាមួយនឹងពរជ័យនៃអាវុធដ៏ទេវភាពដែលគាត់បានលុបចោលអំណាចនៃការចាប់បដិសន្ធិឡើងវិញទាំង3ហើយអំណាចនៅកណ្ដាលនៃពិភពបិសាចអាចឲ្យពួកវារីកចម្រើនចាប់តាំងពីពេលនោះមកអធិរាជបិសាចបានយកកងទ័ពរបស់គាត់ហើយចាក់ចេញពីពិភពបិសាចដើម្បីវាប្រហារ
ពិភព6ផ្សេងទៀតនៅពេលនោះអាណាចក្រទាំង6អាណាចក្រទាំង3ខ្មោចព្រាយបិសាចនិងព្រះពុទ្ធត្រូវបានស្ទេចបិសាចវាយដំប៉ុន្តែនៅទីបំផុតដោយមិនដឹងមូលហេតុខ្លះអធិរាជអារក្សក៏ដកថយវិញនៅពេលដែលទ្រង់ហៀបនឹងឈ្នះហើយអធិរាជអារក្សទើបតែបានដកថយការប្រណាំងអាក្រក់ពីខាងក្រៅទឹកដីបានវាយប្រហារហើយសង្គ្រាមដំបូងរវាងស្ថានសួគ៌និងផែនដីបានចាប់តាមហើយពិភពបិសាចមិនរងទុកច្រើនទេដោយសារអធិភាពនៃអធិរាជបិសាចបន្ទាប់ពីបញ្ចប់សង្គ្រាមលោកលើកទី1ពិភព1000ដុល្លារធំរបស់យើងបានចំណាយប្រាក់ដល់ឈឺចាប់មួយដើម្បីបន្តិញពុយសាអាក្រក់ចេញពីខាងក្រៅទឹកដី ពិភពលោកបានក្លាយជាសន្តិភាពបរោះជាប់ឃុំបានពន្យល់ព័ត៌មាននេះយ៉ាងស្ទាត់ជំនាញហើយចិញ្ចើមរបស់គាត់រួមជាមួយពាក្យនីមួយនីមួយដូចជាបានឃើញផ្ទាល់ភ្នែកអធិរាជារះពិតជាចំនួនមួយនៃភាពក្រអឹកក្រទមប៉ុន្តែហេតុអ្វីបានជាវាត្រូវបានផ្សារភ្ជាប់នឹងបង្ក្រាបនៅពេលក្រោយចាប់តាំងពីអធិរាជបិសាចគឺជាមហាអំណាចមុនសង្គ្រាមលោកលើកទី1គាត់ពួកតែចាប់កំណត់ឡើងវិញនៅកម្រិតទី3ដូច្នេះតើគាត់អាចត្រូវបានផ្សារភ្ជាប់ដោយចៅហ្វាយនៃអាណាចក្រខ្មៅអាណាចក្របិសាចនិងអាណាចក្រព្រះពុទ្ធដោយរបៀបណាស៊ីអរយ៉ាងឆ្ងល់ទេនេះចាប់តាមពីខាងទៀតនៅក្នុងសមរភូមិឋានសួគ៌និងផែនដីលើកទី1ដោយមានអំណាចនៃអធិរាជបិសាចនិងការការពារកាដាលនៃពិភពបិសាចពិភពបិសាចបានទទួលរងនៅការខាតបង់តិចតួចបន្ទាប់ពីមានការដំឡើងរាប់ពាន់ឆ្នាំអំណាចនៃអធិរាជបិសាចបានឈានដល់ដើម្បីទម្លុះដល់កម្រិតនេះបន្ថែមពីលើការត្រីរៃអំពីពិភពមនុស្សលោកក៏សម្រេចចិត្តបាត់អំណាចបន្តខ្លួនឯងទៅក្នុងពិភពមនុស្សដើម្បីស្វែងយល់ពីអារម្មណ៍ទាំង7និងសេចក្តីបងប្រាថ្នា6របស់ពិភពលោកនិងដើម្បីរៀនទស្សនៈប្លែកៗរបស់មនុស្សលើជំនាញប្រយុទ្ធស្រ័យវាក៏នៅពេលនោះដែលដែលឌីម៉ូអេមប៊ឺរ៉ូបាជួននារីមីអាបំប្លេបាក្នុងជីវិតរបស់គាត់ស្រីនោះគឺជាសមាជិកនៃហូលីស៊ីនាងបានលះអត្តសញ្ញាណរបស់នាងហើយបានចូលទៅក្នុងនិកាយដូចគ្នានៅដូយុងខនធីនិនដើម្បីសិក្សាជាមួយលីមនអេមផើហើយបានបង្កើតសេចក្តីស្រឡាញ់ដ៏រឹងមាំចំពោះគ្នាទៅវិញទៅមកអធិរាជនៅពេលនោះត្រូវបានអង្រួនដោយសប្បុរសដោយការយកចិត្តទុកដាក់រាប់មិនអស់នៅក្នុងនិកាយនេះហើយបានសម្រេចចិត្តការពារនិកាយនេះអ្នកទាំងពីរបានឈ្លោះប្រកែកគ្នាការពិតពួកគេស្រឡាញ់គ្នាវាជារឿងគួរឲ្យអាណិតដែលស្រីហូលីស៊ីគិតថាប្រសិនបើក្រុមនេះត្រូវបានបំផ្លាញចោលនោះហូលីស៊ីនឹងស្រាយប្រឡងរបស់នាងហើយនាងអាចនៅជាមួយឌីម៉ុនអេមផើជារៀងរហូតគួរឲ្យអាណិតណាស់ដែលអ្វីអ្វីទាំងអស់នេះស្ថិតក្នុងក្រសែភ្នែកនៃអារក្សទាំង3គឺព្រះពុទ្ធនិងខ្មោចក្រោយសង្គ្រាមនៅពេលដែលអធិរាជអារក្សឡប់មកអាណាចក្រអារក្សវិញជាមួយនឹងរាងកាយដ៏ធ្ងន់វត្ថុបុរាណរៀងខ្លួនក្នុងអាណាចក្រទាំង3បានចូលទៅចិត្តបន្ទប់ដេកដោយជាយាមសងសឹកព្រលប៉ុន្តែទីបំផុតបានរកឃើញអារក្សព្រះចៅអធិរាជមានរូបកាយអមតៈនិងអមតៈហើយវាត្រូវបានផ្សារភ្ជាប់នឹងបង្ក្រាបអស់រាប់ពាន់ឆ្នាំនៅខាងទៀតស្ត្រីហូលីស៊ីបានរាយការណ៍ទាំងស្រុងអំពីបញ្ហានៃការលុបបំបាត់និកាយនេះទៅកាន់កំពូលនៃហូលីស៊ីប៉ុន្តែអ្វីដែលនាងបានទទួលគឺការបញ្ជាសម្រាប់ហូលីស៊ីនៅពេលនោះនាងដឹងថានាងគ្រាន់តែជាដុំអប៉ុណ្ណោះប្រើដោយហូលីស៊ីដើម្បីជំរះឧបសគ្គហើយស្ត្រីបរិយាទីកងអ្នកនេះមានឋានៈខ្ពង់ខ្ពស់ក្នុងបរិវារទីកងនៅពេលនោះនៅពេលដែលអធិរាជបិសាចត្រូវបានផ្សារភ្ជាប់ក៏មានពាក្យចាត់ចែងអារាមថាដើម្បីរារាំងមនុស្សមិនសំរម្យមិនឲ្យឆ្លៀតឱកាសបង្កបញ្ហាអាចនិយាយបានថាអធិរាជបិសាចបានធ្លាក់ចុះសេចក្តីស្រឡាញ់និងសេចក្តីស្អប់ស្ត្រីដ៏វិសុទ្ធនេះក៏បានឈានចូលផ្លូវអាក្រក់ទាំងស្រុងចូលរួមក្នុងត្រកូលអាក្រក់បរទេសហើយបានប្រែក្លាយទៅជាបិសាចនៃពលលឺនៅក្នុងមាត់របស់មនុស្សក្នុងលោកនេះគឺជាប្រភពដើមនៃ Demon Emperor ទីនិង Demon of Light ចំពុកទី1876តើគាត់បានរត់ចេញនេះគឺជាប្រភពដើមនៃបិសាចទីនិងបិសាចនៃពលលឺហើយលំពេង Demon Splitting Make ដែលជាប់ចំណាត់ថ្នាក់លេខ3ក្នុងពិភព Demon បានបាត់ខ្លួនចាប់តាំងពីអធិរាជ Demon ត្រូវបានផ្សារភ្ជាប់ប៉ុន្តែឲ្យវត្តដ៏ខូខើនេះមានឥទ្ធិពលខ្លាំងហើយមានតែ Demon Emperor ប៉ុណ្ណោះដែលអាចគ្រប់គ្រងវាបានតាំងពីបុរាណកាលមកអាណិតណាស់នៅចុងបញ្ចប់បរិសនោះក៏ងូក្បាលហើយស្ដាយក្នុងសម្លេងរបស់គាត់ច្បាស់ណាស់ប៉ុន្តែនៅពេលដែលបរិសម្នាក់នេះនិយាយភ្នែករបស់គាត់នៅតែវល់ហាក់ដូចជាគាត់កំពុងគិតអំពីរឿងអាក្រក់ផ្សេងទៀតបរិសម្នាក់នេះ
ស៊ីអយ៉ានមានអារម្មណ៍មន្ទិលសង្ស័យបន្តិចបន្តួចពីបានស្ដាប់អ្វីដែលបុរសនេះនិយាយវិនិច្ឆ័យពីធម្មពលប្រឡងនិងក្លិនរបស់ស៊ីអយ៉ានធម្មពលប្រឡងរបស់បុរសម្នាក់នេះតែងតែស្ថិតក្នុងសភាពស្មុគស្ងាត់ដូច្នេះគាត់និយាយកុហកផ្លាត់ធភាពគឺតូចណាស់ប៉ុន្តែប្រភេទនេះដែលមានសារៈសំខាន់ខ្លាំងចំពោះពិភពវិស័យហើយសូម្បីតែឆ្កែចរចរគ្នាខ្មៅក៏មិនចាំបាច់ច្បាស់ដែរតើការប្រយុទ្ធអមតៈផ្កាយ5នៅក្នុងតំបន់នេះច្បាស់យ៉ាងណាมันមានអាចកំបាំងលក្ខកំបាំងទេស៊ីអរយ៉ានប្រកាសជាមិនជឿហេកុំមើលមកខ្ញុំមូលហេតុដែលខ្ញុំដឹងរឿងទាំងនេះគឺដោយសារតែពេលខ្ញុំចូលទៅក្នុងពិភពបិសាចខ្ញុំចៃដន្យបានសៀវភៅបិសាចមួយក្បាលដែលត្រូវបានកត់ត្រានៅលើវាបាត់មាត់របស់គាត់ផ្លូវយ៉ាស៊ូស៊ីអរយ៉ានសួរដោយភ្ញាក់ផ្អើលបានសៀវភៅបិសាចវាត្រូវបាននិយាយថានេះគឺជាសៀវភៅបិសាចដែលកត់ត្រាទុកនៅកំណត់ទ្របដ៏កម្រនៅក្នុងពិភពបិសាចហើយថែមទាំងមានវិធីសាស្ត្រក្នុងការស្វែងរកជោគវាសនារបស់បិសាចផងដែរដូច្នេះហើយទៅកត់ត្រាលម្អិតនៃអាវុធធំធំទាំង10ហើយកំណត់ទ្របផ្សេងទៀតត្រូវបានកត់ត្រាទុកវាគ្រាន់តែជាការសោកស្ដាយដែលមានតែវត្ថុមានកំណត់ប៉ុណ្ណោះដែរត្រូវបានកត់ត្រានៅក្នុងបំណែកនៃសៀវភៅបិសាចបុរសនោះបាននិយាយយ៉ាងសាហាវផ្ដល់ឲ្យខ្ញុំនៅសម្បកដ៏អាក្រក់នោះហើយខ្ញុំអាចការពារអ្នកពីពិភពបិសាចបានស៊ីអរយ៉ានបាននិយាយបន្ទាប់ពីពិចារណាមួយរយៈលោកប្រុសតើលោកពិតជាគ្រូក្មេងមែនទេហើយធ្វើឲ្យខ្ញុំភ័យខ្លាចមែនទេនិយាយការពិតខ្ញុំមានបំណែកនៃសៀវភៅបិសាចនៅលើខ្លួនរបស់ខ្ញុំវាអាចជួយខ្ញុំរកសៀវភៅបិសាចប៉ុន្តែប្រសិនបើខ្ញុំចង់ផ្ដល់ឲ្យអ្នកនោះគ្មានទ្វារទេយ៉ាងត្រជាក់ស៊ីឡាឡាដោយឃើញបរិសុទ្ធនៅក្នុងទិសភាពរឹងរូសកម្លាំងប្រឡឹងដែលមើលមិនឃើញបានលោតចេញពីរាងកាយរបស់ស៊ីអូយ៉ានពួកឯងនឹងឲ្យវាទៅប៉ុន្តែចាំអ្វីដែលអ្នកបាននិយាយទំព័រពណ៌បៃតងមានទំហំប៉ុនបាតដៃប៉ុន្តែពាក្យពណ៌បៃតងនៅលើពួកវាមានអានុភាពខ្លាំងពាក្យទាំងនោះបានធ្វើឲ្យស៊ីអរយ៉ានមានការគៀបសង្កត់យ៉ាងធ្ងន់ធ្ងរសូម្បីតែស៊ីអរយ៉ានសប្ដងនេះក៏មិនអាចទ្រាំទ្រនឹងភាពប្រែប្រួលនៃការជិះជាន់នេះដែរឥឡូវអាចឲ្យខ្ញុំចុះបានទេបុរសចងដៃញញឹមតែទឹកមុខស្មុគស្ងាត់ខ្លាំងហើយមិនមានអារម្មណ៍ឈឺចាប់អ្វីទេព្រោះបាត់បំណែកសៀវភៅបីសាច់សួរយូស៊ីអរយ៉ានមិនខ្វល់ខ្វាយនឹងការស៊ើបអង្កេតបំណែកនៃសៀវភៅបិសាចនោះទេដូច្នេះគាត់ក៏យកវាចេញស្រាប់តែមានអន្តរភ្លើងផុសចេញពីបាតដៃរបស់គាត់ហើយគាត់ស្រាប់តែដាច់ច្រវាក់ដៃក្បែរបុរសនោះបាំងដងខ្សែសង្វាក់ដៃត្រូវបានកាត់យ៉ាងងាយដោយស៊ីអរយ៉ានប៉ុន្តែនៅលើខ្សែសង្វាក់ដៃដាននៃធម្មពលបិសាចដ៏ចម្លែកបានសាយភាយចេញប្រសិនបើមិនមែនដោយសារអន្តរភ្លើងដ៏ខូចខើរបស់ស៊ីអរយ៉ានទេនោះគាត់ប្រហែលជាបាត់បង់ហើយទៅនឹងអំណាចប្រភេទនេះហាហាហាកូនប្រុសនឹងមានពេលមួយនៅពេលខាងមុខខ្សែសង្វាក់ទឹកតែបាច់ហើយបរោះដែលចងជាប់នោះក៏សាច់ចំអកប្រែទៅជាអាចផ្កាយហើយទូឡើងព្រឺនេះងោភៀបចំឡាយកូនឯចលនាអានេរះមុខចុះអាលើក៏ដំបងងន់នៅក្នុងស៊ីជីវិតរបស់យ៉ាងឃើញឈប់សម្រាប់ខ្ញុំស៊ីអរយ៉ានក៏ស្រឡាំងកាំបន្តិចចំពោះទឹកថាភៀមភ្លៀមភ្លៀមនេះប៉ុន្តែជាមួយនឹងស្មារតីប្រយុទ្ធផ្កាយ7របស់គាត់មិនអាចតាមទាន់ទេអប្សរប្រយុទ្ធផ្កាយ5នេះបានទេភីដោយសំឡេងបរោះជាប់ជាទីសកលទៅនឹងរួចខ្លួនហើយរត់មកទីនេះដោយមានអធិពលចម្លែកសល់តែស៊ីអរយ៉ានប៉ុណ្ណោះអ្នកនេះស៊ីអរយ៉ានមុខក្បាលដោយមិនដឹងខ្លួនបន្ទាប់ពីស្កែនផ្ទះឈើរកអ្វីផ្សេងគាត់បញ្ជាក់ថាបំណែកនៃសៀវភៅបិសាចពិតជាមានមែនហើយបន្ទាប់មកគាត់ក៏ចាក់ចេញយឺតចំណែកសត្វចម្លែករៀងអន្តរនៅខាងក្រៅស៊ីអរយ៉ានមិនបានទាំងនោះទេដោយមានគម្រោងកំចាត់គាត់បានយ៉ាងងាយឆ្លងច្រាំងទន្លេហើយផ្លាស់ទៅកាន់រាគីនិងអ្នកផ្សេងទៀតទោះជាយ៉ាងណាក៏ដោយប្រឈមមុខនឹងបរិហាកំបាំងនេះនឹងបំណែកនៃសៀវភៅបិសាចនោះស៊ីអរយ៉ានមានអារម្មណ៍ថាបុរសម្នាក់នេះកំពុងផ្ដល់ឲ្យគាត់ដោយចេតនាហាក់ដូចជាគាត់ត្រូវបានគេបោកប្រាស់ភេទអីក៏ស៊ីអរយ៉ានមិនទាន់ត្រឡប់មកវិញវាអាចថាមានរឿងកើតឡើងនៅតាមផ្លូវគេថាមានសត្វចម្លែកខ្លះទៀតរស់នៅក្នុងជ្រោះទឹកមែនទេនៅពេលនេះចននឹងគ្រឿងឧបភោគបរិភោគត្រូវបានទុកដាក់នៅលើភ្នំជាបណ្ដោះអាសន្នហើយប្រធានក្រុមរដ្ឋសេះហេឡៃបានមើលការទន្ទ្រានដ៏មមាញឹកឆ្ងាយច្រាំងថ្មហូរទឹករបស់ពពកឆ្ងល់វាមិនគួរទេចាំមើលសិនទៅទីគីងក់ក្បាលបន្តិចម្តងស៊ីអរយ៉ាងទៅតែវាឯជួនលីប្រធានចាទី3ចេញមួយរំពេចកម្រិតនៃកម្លាំងនោះកំពុងថប់ដង្ហើមហើយវាមិនគួរត្រូវបានពន្យាពេលដោយសត្វដតីទៀតតែហេហេអ្នករាល់គ្នាបានរងចាំយូរមកហើយបានវង្វេងនៅមាត់ច្រាំងតតាបញ្ហាត្រូវបានដោះស្រាយហើយឬនៅរូបរាងរបស់ស៊ីអញ្ញាលេចចេញមកដូចខ្មោចហើយភ្នែករបស់គាត់ក៏ក្រឡេកទៅមើលមនុស្សជំនាញខ្លួនគាត់
Mia ban đọc sài rùi rò hai lực ni nhóm sôm ở con bóng bó xì ở nhán bó xinh ba bóng bón mân bình chất sôm anh chơi một trở lông phnom mê ngọng bài rô bó dương đàm bày ông cối hai nhạc lăng nơi trở lông phnom bà cất chi sắp bài chất nạ đài ban chú nẹ đài miên tê có xói vây khmên đột bóng bó xì ở nhán thê lời nhỏ nhấm dư nhóm bất chi trong nỉ dưới mên nhóm sông khâm tha viên nâng mân rồng khan nẹ tiết tệ xì ở nhán nhỏ nhấm tạch tạch. ពេលលឺពាក្យនោះតែມັນរវីរវល់ហើយធ្វើតាមសំតីរបស់ហេឡៃប្រសិនបើដូច្នោះមែនតោះទៅយើងក៏តែទៅដល់ច្រឡងមេអំបៅថ្ងៃនេះឌីគីសម្លឹងមើលស៊ីអរយ៉ានហើយញញឹមដោយភាពធូរស្រាលនិយាយអីអញ្ចឹងនេះគឺជាថ្នាំអារក្សរបស់អេជូនយីប្រធាចាទី3ចាប់តាំងពីគាត់ត្រូវបានសម្លាប់ដោយអ្នកអ្វីៗនឹងជារបស់អ្នកតាមធម្មជាតិមួយសន្ទុះក្រោយមកថ្នាំពណ៌បៃតងមួយបានផុសចេញពីដៃពពកាឈូកនិងទន់ភ្លន់របស់ឌីគីប្រឈមមុខនឹ
សារតែស៊ីអយ៉ានមិនដឹងថាថ្នាំអារ៉ាក់នេះសម្រាប់គាត់នោះទេសត្វចម្លែកធម្មតាអាចពឹងផ្អែកលើថ្នាំអារ៉ាក់របស់សត្រូវដើម្បីបំពេញខ្លួននិងជួសជុលប្រភពដើមរបស់វាប៉ុន្តែរាងកាយរបស់មនុស្សគ្រាន់តែទទួលយកមាននេះជាអ្វីដែលអ្នកសមនឹងទទួលបានពេលអ្នកជិះរថយន្តផ្សេងទៀតឃើញបែបនេះពួកគេក៏យល់ព្រមអញ្ចឹងខ្ញុំនឹងគោរពច្រើនជាងស្តាប់បង្គាប់ទៅទៀតស៊ីអរយ៉ាងមួយក្បាលហើយអាចទទួលយកវាបានពេញអំពេលដែលឆ្នាំអរិយចាប់តាមអ្វីមួយដែលលាក់ខ្លួនយ៉ាងជ្រៅនៅក្នុងខ្លួនរបស់ស៊ីអរយ៉ាងបានផ្ទុះឡើងជាមួយនឹងក្លិននៃសាច់ក្តីលោកលន់ភ្លាមភ្លាមដោយមិនរងចាំស៊ីអរយ៉ាងដាក់ថ្នាំបីសាច់ចូលនោះទេគាត់បានវាប្រហារដោយផ្ទាល់ជាមួយនឹងអំណាចនៃផ្គរលាន់ជាមួយនឹងថ្នាំអារ៉ាក់វាគួរឲ្យភ័យខ្លាចដោយវិញ្ញាណអាក្រក់ដែលប្រញាប់ប្រញាល់ទៅរកអាហារពេលស៊ីអរយ៉ាងឃើញបែបនេះក្រែករកមិនអស់ក៏ហាពេញបីដងព្រោះថ្នាំអារ៉ាក់មិនខ្ទៅក្នុងដៃសូម្បីតែការសំណល់ដែលលេខដោយដងបីសាច់ក៏មិនមានដែរក្នុងពេលជាមួយគ្នានោះផ្នែកខាងក្នុងនៃ Devil Egg ក៏ត្រូវបានបំពេញបន្ថែមបន្តិចហើយឥឡូវនេះវាក៏ត្រូវបានបំពេញដោយ 6% នៃផ្ទៃដីផងដែរតើអ្នកសុខសប្បាយទេនៅពេលដែលក្រុមឌីមុនខាប់របស់ស៊ីអរយ៉ាងកំពុងតែបាក់បោនៅក្នុងខ្លួនរបស់គាត់ពេលនេះកំឡុងបង្ខិតបង្ខំដល់គួរឲ្យភ័យខ្លាចបានហូរចេញពីរាងកាយរបស់ស៊ីអរយ៉ាងបង្កឲ្យមានការភ្ញាក់ផ្អើលដល់កម្រងមួយមកពេញបេះដូងរបស់មនុស្សគ្រប់គ្នានៅក្នុងក្រុមមួយសន្ទុះក្រោយមកលាគីបាននិយាយដោយក្តីបារម្ភមិនអីទេតោះយើងទៅស៊ីអរយ៉ាងប្រញាប់ប្រញាល់និយាយអំពីប្រធានបតហើយភ្លាមៗនោះក្រុមនេះបានឆ្លងកាត់ភ្នំធម្មតាហើយឈ្មោះទៅកាន់ចលងមេអង្វើដែលឈរនៅក្នុងអាងភ្នំមួយជំពូកទី1877ការខុបខិតរបស់យ៉ូស៊ូអ៊ិនសុងដែលមិនបានអញ្ជើញចលងមេអង្វើនេះជាតំបន់ពិសេសដ៏ស្រស់ស្អាតនិងទន់ល្មើយវាស្ថិតនៅកណ្តាលអាងដែលហុំព័ទ្ធដោយភ្នំរាប់សិបអាគារជុំវិញធ្វើពីឈើហើយត្រូវបានបែងចែកជាស្រទាប់ខាងលើនិងខាងក្រោមស្រទាប់ខាងក្រោមគឺផ្អែកលើដីនិងថ្មរចនាបថអាគារស្រដៀងនឹងមនុស្សហើយនៅពីលើវាមានដើមឈើដូចជាសត្វអន្ទ្រីនេះគឺជាលំនៅឋានរបស់មហាអំណាច Butterfly Valley ហើយវាក៏ជាជំរំមូលដ្ឋាននៃចលងមេអង្វើផងដែរនៅខាងក្រោមមានសត្វចម្លែកខ្លះរស់នៅពេលនេះនៅជាន់ទី2នៅខាងក្នុងផ្ទះដើមឈើដ៏ខៀវស្រងាត់មានពណ៌បៃតងគ្រប់ទីកន្លែងអាគារចម្លែកមួយមានរាងដូចមេអង្វើហើយក្លិនក្រអូបបែបបុរាណដ៏សម្បូរបែបធ្វើឲ្យវាដូចជាលំនៅឋានរបស់ផ្កាអេលហ្វតនេះគឺតាពួកគេទៅណាឥឡូវនេះនៅពេលនេះនៅក្នុងផ្ទះមេអង្វើមានមនុស្សស្រី2នាក់ឈរប៉ាន់តាវិកសំតីនិងទង្វើរបស់ពួកគេគឺឆាត់ឆាយខ្លាំងណាស់ប៉ុន្តែមានខ្មោចលងនៅពីក្រោយពួកគេរំដោយមេអង្វើពិតជាចម្លែកណាស់នៅលើសក់របស់ពួកគេមានមេអង្វើនៃពណ៌ផ្សេងគ្នានៅលើពួកមានដែរពិតជាចម្លែកណាស់ត្រឡប់ទៅច្រឡងភ្នំវិញតាមការអនុវត្តកន្លងមកខ្ញុំខ្លាចថាពួកគេនឹងមកដល់ថ្ងៃនេះប៉ុន្តែឥឡូវនេះយ៉ាកូនសងបានចាប់យកសត្វចម្លែកជាច្រើននៅជាន់ទី1នៃច្រឡងមេអង្វើខ្ញុំព្រួយបារម្ភស្រីនោះស្ទើរស្ទើរបន្ទាប់ពីទាំងអស់អ្វីដែលគេហៅថាយ៉ាអកូនសងមកពីនគរបិសាចចំនួន10,000នៅតែមានមហិច្ឆតាហើយពួកគេកាន់តែខុបខើជាងច្រឡងមេអំបៅរបស់ពួកគេបញ្ជូននរណាម្នាក់ទៅយកលាគីនឹងពួកគេហើយពី3ថ្ងៃទៀតមកបបរោះនឹងចេញមកផ្ទាល់ហើយនិយាយល្អជាមួយយ៉ាស៊ូអ៊ិនសុងហើយមានចិត្តដល់ពេលដែលពួកយើងត្រូវចេញដំណើរទៅកាន់ប្រទេសម៉ារីតអារ៉ាក់ប៉ុន្មានម៉ោងក្រោយមកក្បួនរថយន្តរបស់ស៊ីអរយ៉ាងក៏បានមកដល់ច្រឡងមេអំបៅយឺតៗច្រឡងមេអំបៅស្អាតណាស់
ស៊ីហយ៉ានឈរនៅច្រកចូលច្រឡងមេអំបៅសំឡឹងមើលរូបសំណាកមេអំបៅឈើដែលមើលទៅមានស្នាដៃដ៏ប៉ិនប្រសប់នៃអាគារនេះគាត់មិនអាចច្រណែនបានថ្មីត្បិតតែអាគារនៃពិភពបិសាចមានលក្ខណៈស្រដៀងនឹងពិភពមនុស្សក៏ដោយប៉ុន្តែពួកគេមានធម៌ពលខាងវិញ្ញាណបន្តិចនិងមានភាពតាក់ទាញជាងពិភពមនុស្សដែលមិនមាននៅក្នុងពិភពមនុស្សតោះទៅបន្ទាប់ពីស៊ូស៊ីចរត្រូវបានដឹកនាំដោយហេឡីឆ្ពោះទៅកាន់ឃ្លាំងនៅជាន់ទី1នៃច្រឡងមេអំបៅហើយស៊ីហយ៉ានក៏បានដើរតាមលេខីដោយធម្មជាហើយឆ្ពោះទៅកាន់ជំរំមូលដ្ឋានច្រឡងមេអំបៅជាន់ទី1នៃច្រឡងមេអំបៅគឺមិនខុសពីទីក្រុងនានាក្នុងចំណោមមនុស្សនោះទេផ្សារដេញថ្លៃនៅកាដាទីក្រុងដ៏មមាញឹកសហជីពស៊ីឈ្នួលជាដើមសុទ្ធតែមានលួហើយមនុស្សទៅមកមានភាពរស់រវើកណាស់កញ្ញាឌីឈីមកវិញហើយឬនៅតើខ្សែនេះដំណើរការល្អទេ?ស៊ីហយ៉ានបានដើរតាមលីអេគីឆ្លងកាត់ទីប្រជុំជនដ៏អ៊ូអរដោយអ្នកទេសចរហើយត្រូវបានស្វាគមន៍ដោយសត្វចម្លែកជាច្រើនដែលឆ្លងកាត់តាមផ្លូវប៉ុន្តែគាត់បានឆ្លើយតបទៅវិញដោយចិត្តល្អចំពោះពួកគេម្នាក់ម្នាក់គ្រឿងនេះបានធ្វើឲ្យការវាយតម្លៃរបស់ស៊ីហយ៉ានទៅលើក្មេងស្រីនេះឡើងយ៉ាងខ្លាំងមួយរយៈនេះថ្មីត្បិតតែលីអេគីខ្សោយក្នុងការប្រយុទ្ធក៏ដោយវាក៏មានគុណសម្បត្តិរបស់នាងផងដែរវាហាក់បីដូចជាអ្នកមានប្រជាប្រិយភាពខ្លាំងនៅច្រឡងមេអំបៅស៊ីហយ៉ាននិយាយលេងសើចពេលគាត់ដើរទៅផ្លូវស្ងាត់តួលេខក៏បាត់បន្តិចម្តងម្តងមិនអីទេវាជាអំណោយទាំងអស់ដើម្បីបង្ហាញក្តីស្រឡាញ់និយាយអញ្ចឹងវាហាក់បីដូចជាមានអ្វីមួយដែលមិនសាមញ្ញសម្រាប់អ្នកប៉ុន្តែមនុស្សអរូបីដូចជាខ្ញុំនៅតែសាមញ្ញលាគីងក់ក្បាលតិចតិចស៊ីអស៊ីអតែងតែមានការគៀបសង្កត់ដល់ស្រទន់មួយបានហូរចេញពីរាងកាយរបស់យ៉ាងការជិះជាន់បែបនេះពិតជាមិនមែនជាអ្វីដែលបិសាចធម្មតាអាចមាននោះទេដោយឃើញថាមានមនុស្សតិចតួចនៅជុំវិញនោះគាត់មិនអាចជួយអ្វីបានក្រៅពីសួរដោយចង់ដឹងបាត់ស៊ីអយ៉ាងឆ្លើយប៉ុន្តែលាគីនេះមានវិធីល្អក្នុងការដោះស្រាយជាមួយមនុស្សពលគឺរាប់អានមនុស្សដោយស្មោះហើយសម្រាប់ហេតុផលខ្លះក្មេងស្រីនេះបានក្លាយជាអ្នកគ្រប់គ្រងពិភពបិសាចនាពេលអនាគតតោះទៅម្ចាស់ច្រឡងភ្នំក៏តែសប្បាយចិត្តណាស់ដែលបានជួបអ្នកបន្ទាប់ពីឮសំឡេងមួយអ្នកទាំងពីរបានដើរតាមចំការឈើមួយរួចដើរប៉ាន់តាឆ្ពោះទៅផ្ទះឈើដែលសមាជិកស្នូលនៃច្រឡងមេអំបៅរស់នៅអ្នកនាងមកវិញហើយឬនៅសុខសប្បាយទេពេលចូលដល់ជាន់ទី2នៃច្រឡងមេអំបៅឆ្មាំដ៏ឆ្លាតម្នាក់បានឡងព័ទ្ធពួកគេដោយស្នាមញញឹមនៅលើមុខរបស់ពួកគេល្អវាបានទៅបានល្អខ្ញុំបានជួបគ្រោះថ្នាក់ខ្លះនៅតាមផ្លូវប៉ុន្តែសំណាងល្អដែលបរិសុទ្ធម្នាក់នេះបានគឺជាម្ចាស់ច្រឡងភ្នំនៅទីនេះខ្ញុំនឹងយកបរិសុទ្ធម្នាក់នេះទៅទីនោះលាគីនិយាយយ៉ាងស្រទន់ម្ចាស់ច្រឡងភ្នំបានរងចាំក្នុងសាលជាយូរមកហើយហាក់ដូចជាមានអ្វីដែលត្រូវរកអ្នកនាងមកនេះសូមបន្ទាប់ពីនិយាយរួចគាត់ក៏ធ្វើកាយវិការតបស្នងប្រធានក្រុមវាមិនល្អទេយ៉ូស៊ូអ៊ិនសុងមានមនុស្សខ្លាំងម្នាក់ទៀតមកបង្កបញ្ហាហើយយើងរាប់សិបអ្នកបានរងរបួសម្តងហើយម្តងទៀតតើយើងគួរធ្វើយ៉ាងណាឥឡូវនេះក្រាន់តែលីគីនឹងស៊ីហយ៉ានលើកជើងធ្វើចលនាសម្លេងខ្យល់បក់មកយ៉ាងប្រញាប់ពីខាងក្រោយហ្វាងបានវាប្រហារមានរឿងអីស៊ីហយ៉ានឆ្ងល់វាសុទ្ធតែជាអសរជនដ៏ក្រអឹតក្រទំពីកងកម្លាំងរៀងខ្លួនដែលកំពុងប្រយុទ្ធដើម្បីកម្លាំងពេញមួយថ្ងៃដូច្នេះលីគីក្រវីក្បាលហើយនិយាយប្រធានក្រុមអ្នកដែលបានមកលើកនេះគឺជាប្រធានចារទី2នៃនិកាយយ៉ាអកូនដឹកនាំក្រុមហើយគាត់មានចរិតឆេវឆាវវាហាក់ដូចជាមិនត្រឹមតែជាការដោះដូរប៉ុណ្ណោះទេថែមទាំងនៅទីលានវឹកហាត់ផងដែលសូមអញ្ជើញមកមើលអ្នកយាមបាននិយាយយ៉ាងប្រញាប់មិនអីទេខ្ញុំនឹងទៅឥឡូវនេះសូមទោសកញ្ញាខ្ញុំមិនអាចនាំអ្នកទៅទីនោះបានទេតោះទៅពេលនិយាយចប់ភ្លាមអ្នកទាំងពីរក៏ដើរទៅទឹកផ្ទុយគ្នានឹងផ្ទះរបស់ខូស៊ូយើងលីគីនិយាយដោយសំឡេងតិចតិចសម្លឹងមើលរូបរាងដែលមិនមានចលនារបស់ស៊ីហយ៉ានតោះទៅមើលទៅខ្ញុំខ្លាចបរោះចំណាស់ម្នាក់នេះមករកស៊ីរបស់បៃជួនលីស៊ីហយ៉ាននិយាយទាំងញញឹមប៉ុន្តែរឿងរបស់បៃជួនលីមិនត្រូវបានគូផ្គងយ៉ាងតឹងរឹងទេហើយនឹងមិនត្រូវបានបង្ហាញឲ្យដឹងទេលីគីហាក់ដូចជាងឿងឆ្ងល់និងងឿងឆ្ងល់ណាស់ហេ
តោះយើងទៅស៊ីអញ្ញាមិនបាននិយាយអ្វីច្រើនទេហើយបានដើរតាមមេកងឆ្មាំទាំងពីរដោយផ្ទាល់ឈ្មោះទៅកន្លែងវត្តហាត់នេះគីប៉ាន់ស្មានថាគាត់មិនជ្រៅនៅក្នុងពិភពលោកទេស៊ីអញ្ញាជឿថាយ៉ូស៊ូអ៊ិនសុងនឹងមិនអនុញ្ញាតឲ្យវាទៅយ៉ាងងាយព្រះមិនឆ្ងាយប៉ុន្មានទេនៅក្នុងវាលចំហមួយនៅមាត់ច្រឡំមេអំបៅមានបុរសថត់ថត់ជាច្រើនអ្នកកំពុងយាមនៅទីនេះប៉ុន្តែនៅពេលនេះមានមនុស្សរាប់សិបអ្នកហើយដែលមានដង្ហើមខ្សោយខណៈនៅខាងទៀតមានមនុស្សតែ3នាក់អ្នកទាំង3ត្រូវបានដឹកនាំដោយអ្នកទាំង3ស្លៀកពាក់ខ្សោយនិងរាងស្លីមហើយមុខចាស់បង្ហាញពីធម៌ពលរបស់គាត់ដែលខុសគ្នាទាំងស្រុងពីតួលេខជំនាញគាត់លើពីនេះទៅទៀតមានយុវជន2នាក់ប៉ុន្តែក្លិនវិញ្ញាណលខោខើរបស់បុរសទាំងពីរនេះគឺដូចជាភ្លឺដូចព្រះអាទិត្យស្លាប់ឡើងប្រសិនបើក្មេងចំនួនក្រោយនៃច្រឡំមេអំបៅរបស់អ្នកមានកម្លាំងបែបនេះខ្ញុំខ្លាចថាវាពិបាកសម្រាប់អ្នកក្នុងការគ្រប់គ្រងទឹកដីនៃច្រឡំមេអំបៅតាមគំនិតខ្ញុំប្រកល់ទឹកដីនេះឲ្យយើងវិញទៅប្រសាជាងនេះទៅថ្ងៃមុខសត្វចម្លែកទាំងអស់ក៏នឹងចងចាំនៅទង្វើដ៏សុចរិតរបស់ Butterfly Valley របស់អ្នកដែលតើអ្នកគិតយ៉ាងណាដែរនៅពេលនេះបុរសចំណាស់ស្លៀកពាក់សក្នុងចំនួនអ្នកទាំង3និយាយយឺតយឺតហើយសំឡេងមានការស្រមើស្រមៃនៅក្នុងនោះអារេរាជឆានពេលនេះលាចប់ស្ត្រវកាដាមនីកណូមីឡូស្រប្រញាប់តជួអ្នករកបុលទុំមើលចំហៀភ្លាក៏ខិតចូលខ្លាំងលោកប្រធានចាទី4មានមិនអាចទៅរួចទេការពិភាក្សារបស់ក្មេងចំនួនក្រោយគឺផ្អែកលើការស្រឡាញ់និងហេតុផលប្រសិនបើអ្នកធ្វើវាខ្ញុំខ្លាចថាវានឹងធ្វើឲ្យមានការសោកស្ដាយរវាងកងកម្លាំងទាំងពីរខណៈពេលដែលក្លិននៃបីសាច់ត្រជាក់បានសាយភាយចេញពីរាងកាយរបស់ស្ត្រីនោះអ្នកយាមនៅជំនវិញនាងក៏ប្រញាប់បានណែនាំតាអ្នកមិនគួរឲ្យជឿនៅក្នុងច្រឡំមេអំបៅទេច្រឡំមេអំបៅវាគ្មានអ្វីលើពីនេះទេនៅពេលនេះបុរស2នាក់នៅក្បែរបុរសចំណាស់ស្បែកសបាននិយាយយ៉ាងក្រអឹតក្រទមនិងអួតអាងហើយការបញ្ចេញមកទនភាពហាក់ដូចជាគ្មានការភ័យខ្លាចអ្វីឡើយឲ្យខ្ញុំសាកមើលសិនមុននឹងរូបទាំងពីរធ្លាក់ចុះសំណើចស្រទន់បានបន្លឺចេញពីចម្ងាយអូគ្រាន់តែស្តាប់សំឡេងនេះបុរសចំណាស់ស្លៀកសំលៀកបំពាក់ពណ៌សនៃនិកាយាអកុលនិងរីវូឌីឡែនបានសម្លឹងមើលប្រភពនៃសំឡេងនោះមួយសន្ទុះពីព្រោះសំឡេងតែមួយបានបង្កប់នូវភាពភ័យខ្លាចដែលលំអងឲ្យពួកគេប្រឈមមុខទៅកម្លាំង